ដល់ចាស់ចាស់ហៅគ្នាបងអូនហ្នឹងគឺរុំយ៉ាងហើយអឺអាត្មាចង់ឲ្យមានតែហៅអាត្មាបងបើបែបមានវាស្រាទេ តែបាត់លើកប្រុសបាត់នោះវាស្អាតបើនិយាយចាំវាស្ទើរជាអាត្មាតែបន្តិចទេសម្រស់វាធ្វើការនៅកូរ៉េនិយាយមនុស្សស្រីធម្មតាមនុស្សស្រីតែឃើញប្រុសស្អាតគេស្រឡាញ់ទេមែនទេចឹងមកព្រះអង្គគ្រូភិនវុធីអត់ហ៊ានធ្វើខ្លួនណារាល់ថ្ងៃណាអត់ហ៊ានទេតែធ្វើខ្លួនស្អាតដល់ហ្នឹងហើយនេះលោកបណ្ឌិតកាងដានិយាយវាសក់អត់អត់បាក់ភ្លាសោះអូយបាក់អេហ្មងតែអាត្មាគិតតែបែបគេស្រឡាញ់ក៏មិនតិចទេមិនស្រួលមែនទេញោមជឿហ៎នេះក៏អាត្មាគិតទេណាហើយអាត្មាហ្នឹងគេទេញ៉ែបើអាត្មាប្លុកចោលណានិយាយលេងទេញោមអើយឲ្យបានសើចមុខលោកមិនសូវយកធ្វើអីប្រពន្ធណាគេប្រពន្ធទឹកគ្រូភិនវុធីហើយដល់សួរតណាទៅដល់វិញមានប្រពន្ធប្រពន្ធអីលុកមៀងអត់មានមុខរបរអីធំដំបងលក់តែពេជ្រឯងមៀងអានេះយើងក៏សើខ្លួនយើងនោះបើទៅវិញមិនដឹងមិនមកទេមើលអឺវាមនុស្សវាអត់ទៀងទេយល់មែនទេអាពេលពោះអាត្មានិយាយចឹងអាពេលសឹកទៅវិញមិនដឹងមិនមកទេតែអស់ទៅដល់គ្នានឹងញោមមែនទេអាត្មាប្រាប់ញោមថាអាត្មាអត់ពោះមកជីវិតទេលឺហ៎អស់និស័យធម្មទៅត្រឹមហ្នឹងហើយហើយញាតិញោមណាចង់និយាយដើមនិយាយអ្នកខ្លះនិយាយដើមមែនតាអត់បួសល្បីល្បីដល់ពេលសឹកយកប្រពន្ធនោះគឺឯងបួសល្បីនិយាយសធរអាសឹកវិញយកប្រពន្ធអញបើអត់ឲ្យយកប្រពន្ធសឹកដល់កាច់យកអីក្នុងអង្គុយជង្គុកអីគេហ្នឹងមែនទេញោមគេចង់មានគ្រួសារបថុជជនណាញោមណាមែនទេបថុជជនតែជនបថុជញុចតាតែដើមស្រួលបុកដើមឈើងាប់ទៀត ថតវីដេអូទុកវីដេអូហ្នឹងនៅយូរជាងយើងរូបថតអីហ្នឹងក៏នៅយូរជាងយើងរូបពិតហ្នឹងបាក់ទៅប៉ុន្តែសល់រូបថតបានថតក្រឹបក្រឹបក្រឹបមក50ឆ្នាំក្រោយអាចកូនកូនហ្នឹងវាយករូបហ្នឹងនេះឪពុកនេះម្ដាយនេះអ៊ំនេះពូនេះមីងនេះត្រូវជាយាយនេះត្រូវជាតាណាបាទជួបគ្នាដល់ពេលយើងអង្គុយនេះមួយនោះមើលតែទៅទៅភ្ញៀវអាហ្នឹងអង្គុយណាអង្គុយអប៉ុន្តែយើងចាស់ប៉ុនទៅម៉េចជាដើមប៉ុនពាក្យថាដើមប៉ុនហ្នឹងគឺយើងនាំមុខទេយើងនៅមុខទេណាអញ្ចឹងក្នុងថ្ងៃនេះអស់លោកអ្នកចាស់ទៀនទាំងអស់លោកបានធ្វើក្នុងជូននឹងប្រុសនិងស្រីទាំងពីរជាអ្នកជាគុណហើយមានប្រជុំរស់នៅដល់ថ្ងៃនឹងផងហើយនឹងជាកិច្ចសេនានុប្រទានប្រទិកុសលជួយចំពោះបពការីគុណទៅបានចែកហាទៅនោះមានលោកតាព្រំមាលោកយាយចិនពុតលោកតាស្រីញៀវលោកយាយអ៊ំផាព្រមទាំងញាតិចៅពីសតានហើយញាតិអ្នកស្លាប់នោះលោកអាចារ្យរៀបរាប់ឈ្មោះបាញ់វិញហ្នឹងថា60ឈ្មោះនោះអឺមិនមែនតិចទេណាបើតែអានឈ្មោះហ្នឹងទៅចូលចង់កន្លះម៉ោងទៅហើយអឺហ្នឹងសំណាងហើយលោកអាចារ្យគាត់ក្មេងភ្នែកភ្លឺអឺអានអក្សរបានលឿនមកធ្លាប់ជួបលោកអាចារ្យម្នាក់គាត់ចាស់អាយុ78 79ហើយគាត់អានឈ្មោះអ្នកស្លាប់ឡើង50 60នាក់ចឹងប៉ុន្តែនៅមួយមួយហ្នឹងគាត់អានមុនលោកទេហ្នឹងចូលចំ1ម៉ោងទៅបើគាត់ភ្នែកល្ងិតវ៉ែនតាមម្ដងពាក់នៅច្រមុះម្ដងពាក់នៅថ្នាក់ហើយយកមកអានចឹងសូមទិសសល់ជូនដល់លោកតាឧបាសកណាអ្នកសរសេរគាត់ទៅអក្សរឬក៏វិជ្ជមានទៀតនៅមកអានដាច់មួយមួយអានទៅខំនៅកូននឹងទៅប្រាប់ឈ្មោះនេះឈ្មោះនោះទៀត50 60ឈ្មោះចូលចិត្ត1ម៉ោងក៏អានឈ្មោះអឺនេះនេះបានអាចារ្យក្មេងអានរឿងលឿនណាអញ្ចឹងគាត់តកាយមកអស់ហើយឈ្មោះអ្នកស្លាប់ព្រោះអីព្រោះទឹកចិត្តកតញ្ញូកូនចៅទាំងអស់គ្នាបំណាច់ថាបានធ្វើបុណ្យបងហើយបានរំលឹកឈ្មោះលោកអ្នកទាំងអស់នោះដើម្បីបាននៅចំណែកបុណ្យដែលកើតឡើងនៅក្នុង ថ្ងៃនេះផងដែរក្នុងឱកាសនេះមាភាពទាំងពីរព្រះអង្គមាភាពភិក្ខុភិនវុធីចៅធិការវត្តប្រាសាទទៀងខ្មៅញាតិញោមធ្លាប់ឮឈ្មោះប្រាសាទទៀងខ្មៅដែរធ្លាប់ឮឈ្មោះលោកភិនវុធីដែរហើយក៏មានញាតិញោមណាធ្លាប់ទៅមកប្រាសាទទៀងខ្មៅដែរទៅបានពីរដងប្រហែលឆ្នាំហើយញោមកូនតាមនំសទៅញោមមិនចាំបានញោមព្រមហើយទៅបានហ្នឹងមានបន្តមានអីយកប្រគេនមែនទេទឹកត្រីទឹកប្រអៀវមានបច្ច័យទុកថ្លៃទឹកថ្លៃភ្លើងគ្រូបរិញ្ញាអីហ្នឹងតែមិនក៏ចេះថាឥឡូវហ្នឹងអស់ហើយក៏អស់ទឹកត្រីទឹកប្រអៀវហ្នឹងក៏អស់លុយកចាយអស់ដែរហើយបើអស់ហើយញោមគិតមិនទៀតមើលទៅប្រសង់នៅជុំអង្គ430អង្គតែនៅនេះនៅវ៉ាកងនៅសល់តែ170អង្គទេមកទៅស្រុកនៅសល់តែព្រះអង្គដែលត្រូវរៀបបំពងអញ្ចឹងចូលឆ្នាំហើយបានត្រឡប់មកជុំអង្គវិញណាញោមណាឥឡូវនេះក៏គាត់គិតគូររឿងទៅចាំខែប្រសាខែជេខែសាទអីទៅដល់ហ្នឹងលោកច្រើនចាំទៅលើអីញាតិញោមហើយបើអត់ទេក៏អីទៅនៅផ្ទះចោះមិនអីដែរហើយក៏គិតមើលទៅតើយកទៅមុនហ្នឹងលោកកាន់តិចអស់ហើយនឹងរីឯព្រះអង្គដែលគង់ខាងស្ដាំអាត្មានេះគឺព្រះគុណចាស់ព្រះអង្គចិត្តអសារោលៀងសំណាងប្រជាធិការវត្តភ្នំទីសូហើយក៏ប្រហែលញាតិញោមស្គាល់ហើយព្រះអង្គភ្នំសូតូចល្អិតសំដីផ្លោហ្នឹងណាញោមតូចទេតែសំដីផ្លោទីគេពេលតែនៅលើភ្នំពោះហើយប្រវត្តិហ្នឹងមិនសូវល្អទេបកែរឿងយកបន្លែដើរអូអង្គអូអង្គទៅផ្សារនឹងខ្មៅណាញោមណាចឹងញាតិញោមស្គាល់ហើយថ្ងៃនេះទាំងពីរព្រះអង្គទទួលបាននៅសេចក្តីជ្រះថ្លាពីសំណាក់អស់លោកអ្នកចាស់ទានប្រធានដើមប៉ុនលោកបាននិមន្តមកដើម្បីសម្ដែងធម៌តាមឡើយអាត្មាអត់ទាន់ហ៊ានទទួលទេពីព្រោះប្រចាំខែដែលត្រូវនិមន្តទៅសហរដ្ឋអាមេរិកក៏អាត្មាជាមួយនឹងអាមេរិកហ្នឹងក៏ត្រូវទៅញឹកញាប់យើងមានច្បាប់រស់នៅទីនោះតាមរិទ្ធខាហើយតែកាលណាមកលើសពី6ខែខ្លាចគេកាត់ឆ្នាំពេលចូលសញ្ជាតិចឹងទៅទៅ2 3ខែមកខ្មែរ5ខែឬ5ខែជាងទៅត្រូវត្រឡប់ទៅវិញអញ្ចឹងត្រឡប់ទៅហ្នឹងត្រូវទៅអាមេរិកហ្នឹង3 4ខែនោះតែទៅក៏ត្រជាក់ពេកទៅសំខែនេះខែត្រជាក់ខ្លាំងទៅអបសពទៅត្រជាក់ទៅណាក៏មិនរួចត្រឡប់មកខ្មែរវិញមកអញ្ចឹងទៅក៏ម្ចាស់ផងអត់ឃើញតាមភេទដែរថាអាត្មាមកខ្មែរវិញក៏ទូរស័ព្ទទៅតាមមុនពីគាត់អត់ទទួលថាទៅអាមេរិកឥឡូវមកពីអាមេរិកវិញហើយមុនពីគាត់ថាមិនដែរអញ្ចឹងក៏រកកន្លែងបកាយឃើញទទួលទៅហើយដើម្បីបានជួបញាតិញោមពុទ្ធបរិស័ទអ្នកនៅខាងព្រៃពងនេះផងមិនណាយ៉ាងហោចណាស់ក៏បានប្រទេសតាក់មួយឬលោកបានចង្ហាន់មកពេលទៅបានវាខ្មៅណាស់ដល់ញោមដល់ចឹងហើយបានជាមានវត្តមានមកសម្ដែងធម៌ទេសនាជាមួយនឹងប្រជាធិការវត្តភ្នំពិសូបុណ្យនេះជាពិធីបុណ្យចម្រើនប្រជជនតែកូនប្រុសកូនស្រីទាំងភាសាទាំងបង្កើតរបស់ញោមបានសក់ស្រីសឿននិងបាសិកាព្រំអងដែលលោកទាំងពីរហ្នឹងគឺជាខាងដើមនៃគុណរបស់កូនប្រុសកូនស្រីធ្វើឲ្យកូនប្រុសកូនស្រីទាំងអស់ដែលបានអាស្រ័យនៅគុណរបស់លោកទាំងពីរ ធ្វើឲ្យរស់រានជាជីវិតទទួលនៅភាពកក់ក្ដៅសេចក្តីសុខសេចក្តីចម្រើនដ៏ច្រើនហើយកូនចៅបាននាំគ្នាស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទកំណត់យកថ្ងៃនេះមួយជាអភិលក្ខតសម័យជាសម័យកាលមួយដ៏ឧត្តមឧត្តមត្រៃលែងណាស់សម្រាប់កូនប្រុសកូនស្រីទាំងអស់ដើម្បីបានធ្វើបុណ្យជូនអ្នកមានគុណអភិលក្ខតសម័យនេះប្រែជាសម័យដ៏ឧត្តមឧត្តមហ្នឹងគឺអាស្រ័យលើអំពើល្អរបស់កូនកូនហ្នឹងឯងដោយទី1គឺយើងទាំងអស់គ្នានឹងបង្ហាញពីភាពសាមគ្គីនៅក្នុងរង្វង់ក្រុមគ្រួសារដែលស្រស់ស្រួលគ្នានិយាយត្រូវចិត្តត្រូវគំនិតមានសមាធិដូចគ្នាណាហើយយើងប្រើពាក្យថាមូលមតិគ្នាជាឯកច្ឆន្ទឯកច្ឆន្ទហ្នឹងគឺបំណងតែមួយហើយញាតិញោមដែរបំណងតែមួយហ្នឹងគឺបានឆ្ពោះទៅរកគុណលោកទាំងពីរនេះជាអភិលក្ខតសម័យទី1អភិលក្ខតសម័យទី2គឺកូនកូនទាំងអស់សម្ដែងនៅភាពកតញ្ញូដឹងគុណចំពោះអ្នកមានគុណដែលលោកទាំងពីរជាអ្នកផ្ដល់ដំណើរជាអ្នកចិញ្ចឹមបីបាច់ថែរក្សាជាអ្នកអប់រំទូន្មានព្រាមកដៅជាអ្នកជ្រោមជ្រែងនៅជីវិតរបស់កូនកូនអស់គ្នាអញ្ចឹងយើងដឹងគុណគាត់បើកំណត់ថ្ងៃនេះជាថ្ងៃដ៏ឧត្តមឧត្តមមួយជាអភិលក្ខតសម័យទី2គឺបានន័យថាកូនកូនទាំងអស់គ្នាបានកំណត់យកថ្ងៃនេះរៀបចំនៅទីវត្ថុបរិក្ខារគឺបច្ច័យ4សម្រាប់ជូនអ្នកមានគុណដើម្បីឲ្យអ្នកមានគុណនឹងបានធ្វើបុណ្យជាមួយនឹងព្រះសង្ឃដែលជាបុណ្យខែបុណ្យថ្ងៃនេះយាយតាដល់ពីរនាក់អត់ត្រូវដឹងលឺរឿងចំណាយប្រហែលចំណូលប្រហែលអស់ប្រហែលអីប្រហែលអត់បាច់ដឹងអត់បាច់ស្គាល់ទេគឺកូនកូនគេអ្នកចាត់ចែងគេអ្នករៀបចំអស់មែនទេញោមណាកូនកូនអ្នកចាត់ចែងហើយកូនកូនจะតែធ្វើបុណ្យហើយអស់ម្នាក់បានអស់ម្នាក់បានមិនបាច់ប្រាប់គាត់ឲ្យដឹងណាហើយយាយតាក៏ចង់ដឹងពេកចង់ដឹងពេលខ្លះខ្វល់វិញតើឬសូកូនថាធ្វើបុណ្យកូនគ្រួសារអស់500ដុល្លារអស់1000ដុល្លារអស់ច្រើនណាស់កូនធ្វើបុណ្យឲ្យម៉ែទៅអស់ច្រើនតែកូនបងបងទៅធំអីបើទៅទេតាំងតែតាំងមិនទៅទេកូនបាក់ចិត្តតែរឿងអ៊ំហ្នឹងចឹងកុំឲ្យដឹងអស់ទៅចាត់ចែងដោះស្រាយព្រឹកព្រឹកទៅគ្នាយើងណាអញ្ចឹងបុណ្យដែលកើតឡើងក្នុងសភាពប្រព្រឹត្តប្រព្រែងថ្ងៃនេះដោយសារតែកូនចៅទាំងអស់គ្នាដល់ឱកាសឲ្យអ្នកមានគុណបានធ្វើបុណ្យជាមួយព្រះសង្ឃដែលជាអ្នកមានសិលទុកជាកំណត់កប់ទុកទៅជាតិមុខតទៅទៀតនេះជាអភិលក្ខតសម័យដែរអញ្ចឹងក្នុងបុណ្យនេះដែលយើងសន្មតឲ្យឈ្មោះថាបុណ្យចម្រើនប្រជជនពីព្រោះក៏ស្ថិតនៅក្នុងវត្ថុបំណងរបស់កូនកូនដែលខ្លួនក្រោយពីខ្លួនបានទទួលការចិញ្ចឹមបីបាច់ថែរក្សាពីមេដាបិតារហូតមកដល់ពេលនេះកូនចៅចង់ឲ្យអ្នកមានគុណនឹងមានប្រជជនយូរវែងតទៅមុខទៀតក៏គោរពយកនៅព្រះរតនត្រ័យមកជាទីពឹងជាទីរលឹកមកជាទីតាំងនៃសេចក្តីជ្រះថ្លាហើយក៏មានរៀបចំជាពិធីស្រោចស្រពសកលវេរីនិមន្តព្រះសង្ឃប្រោះព្រំចម្រើនព្រះបរិត្តសូត្រដើម្បីឲ្យបុណ្យកុសលនិងគុណព្រះរតនត្រ័យនឹងជួយទ្រទ្រង់នៅលោកទាំងពីរហ្នឹងឲ្យមានអាយុយឺនយូរវែងហ្នឹងតទៅមុខទៀតមិនចឹងឯងកូនកូនអត់ទេប៉ុន្តែចង់សួរកូនកូនដែរកូនកូនអស់គ្នាណាអាត្មាចង់សួរកូនកូនដែលថាចង់ឲ្យម៉ែឪអាយុវែងហ្នឹងតើវែងដើម្បីអី ព្រោះម៉ែឪមានវែងហើយល្អមានវែងខ្លះវែងរងកម្មអើញោមញោមសប្បាយដែរមានរឿងអីបាច់មកបាច់អីទៅហ្នឹងហើយបាទអាទៅទៅមកតមស្ដាប់តែធម៌សិនរឿងអីផ្សេងទុកម្ដុំចាំមើលមានក្របខ្លោងធ្លាក់ចាំទឹកទៀតរត់អស់គ្នាឥឡូវមិនបាច់ខ្វល់ទេមកទៅទេសនាគេនៅអស់ធំម្ដងអាភ្លើងទៀនដាក់នៅពីមុខអាលុតដល់អាលុតដល់ឲ្យបើកង្ហាឲ្យទៀនណាឆេះរហូតវល់តែរឿងទៀនណាដល់ពេលដតដតទៅអាទៀនហ្នឹងវាឆេះឆេះឆេះទៅឆេះដល់ការជុំអាចទៀនមហូតទៅវាឆេះខ្លាំងតាអាចារ្យឡើងមកក្រុមបលុតមកក្រុមអត់មានខ្នងកម្លាំងក្រុមមកកំហឹងរហូតថ្មីបុកមុខអាត្មាម៉ាំងវាបានទេទេវល់តែអារឿងភ្លើងទៀនអត់មានឯណាអីrồi បានថ្ងៃបន្តិចអត់ទេមកអុយហើយត្រែរៀងពោះដែរគាត់ក្រោកឈរត្រែទេដាក់ទៅលើត្រែលំឆាន់មួយជាន់ទៀតហ៎ហើយដល់គេដាក់ការឈូកនឹងមកហើយទៀនហ្នឹងក៏ឆេះត្រូវហាមត្រូវទៅវាឆេះអស់ទៅវាឆេះតែការឈូកហ្នឹងអាចារ្យមកបើខ្លាចឆេះលុបពឹសផងមកហឹងហើយភ្លេចទៅតែថ្មីគាត់បានរកគូមកលុចមកមកនេះកិច្ចអត់អត់ទៀតទៅតមកអោនមកដល់ជាប់មកពីថ្ងៃបើខ្ញុំអាចារ្យនឹងវល់តែរឿងភ្លើងហ្នឹងដល់អញ្ចឹងកង្វល់ទៅស្ដាប់ធម៌ទៅសិនមកសួរបាញ់មិញហ្នឹងសួរកូនកូនដែលថាធ្វើប៉ុនឲ្យម៉ែឪដើម្បីឲ្យគាត់អាយុវែងហ្នឹងតើឲ្យគាត់វែងដើម្បីអីព្រោះយោមម៉ែឪខ្លះវែងទៅបើវែងទៅវែងរកកម្មវែងធ្វើខ្ញុំរើកូនមកព្រឹកចៅទួនតាមតាមបាយឲ្យគេដល់ផងគូគេផងជើងគេផងបាទแล้วក៏រងឆ្លើយឲ្យញោមទាំងពីរជាដើមបិតាឲ្យគាត់អាយុវែងហ្នឹងឲ្យគាត់វែងទៅអីមកកូនឆ្លើយឲ្យគាត់សុខភាពល្អបើតែថាឲ្យគាត់វែងហ្នឹងពេលដែលគាត់វែងហើយហ្នឹងវាមានប្រយោជន៍អីសម្រាប់យើងចូលល្អដែរឲ្យមើលចៅឬក៏អើបងស្រីនោះឆ្លើយត្រូវចំល្អណាស់ហើយបើថាឲ្យគុំក្រងកូនចៅព្រលឹមឡើងដល់ឲ្យចៅ3 4ទៀតណាព្រោះអាត្មាឃើញម៉ែឪខ្លះកូនមិនដែលធ្វើបុណ្យឲ្យផងបើអាយុ80 90បើព្រលឹមឡើងចៅ4 5ជ្រុំគេមកក្រោលដល់ក្រោយទៀតលើឡើងកូនទៅទៅធ្វើការបាត់និយាយវិលក៏បងលែងស្គាល់ទៀនសិលភាវនាអស់ហើយអ្នកចិត្តខាងគេគួរទៅវត្តយាយអើយទៅវត្តទេនេះទៅវត្តហើយអូមើលយាយនេះយូរយូរលែងស្គាល់ថ្ងៃសិលអើយយាយអើយខ្ញុំលែងស្គាល់សិលហើយអស់លីងអើយបើភ្នែកឡើងចៅផងជ្រូកផងមាន់គេផងទាគេផងគោគេផងហើយស្គាល់អស់ហើយរាល់ថ្ងៃនេះដឹងថ្ងៃណាសិលទៅបោថ្ងៃណាខែដៃទេយាយអើយទៅចោចាំមើលសិលហើយហេញោមអូអានឹងចាស់ដែរបើអាយុវែងបើវែងរងកម្មឯណាចឹងកូនចៅត្រូវដឹងថាឲ្យគាត់អាយុវែងហ្នឹងដើម្បីគោរពប្រតិបត្តិគាត់បម្រើគាត់ថែទាំគាត់យកបុណ្យពីគាត់ឲ្យបានច្រើនណែអាហ្នឹងល្អហើយបើល្អហើយកុំឲ្យគាត់វែងហើយទុកសម្រាប់តែធ្វើខ្ញុំបម្រើឲ្យយើងអាហ្នឹងមកស្រួលទេណាគាត់ចាស់ហើយពួកប្រើគាត់ទៅបើឱកាសបើពេលវេលាគាត់បានធ្វើបុណ្យធ្វើអីសម្រាប់ទៅជាតិមុខបន្តទៅទៀតហើយក៏ដើម្បីកូនប្រុសស្រីហ្នឹងបានបុណ្យកុសលពីគាត់ហ្នឹងច្រើនដែរអាហ្នឹងសម្រាប់កូនកូនហ្នឹងដែលចង់ឲ្យញោមទាំងពីរហ្នឹងបានអាយុវែងហ្នឹងដើម្បីគេបម្រើធ្វើបុណ្យ សំប៉ុនសំគុណបានយូរអញ្ចឹងណាចាឥឡូវសួរញោមទាំងពីរវិញកូនដែលធ្វើបុណ្យចម្រើនបជនឲ្យញោមទាំងពីរអាយុវែងញោមចង់វែងហ៎ហើយញោមសឿនហើយញោមអងបាទញោមសឿនហើយញោមអងពីនោះញោមណាផងញោមណាអូនបើទៅពឹងញោមស្រីចង់ផងហ្នឹងអូនណាហើយសូមសួរទៅកើតទៅកាងហើយហៅគ្នាថាម៉េចហៅទៅតើតើការហើយហៅញោមអងថាម៉េចចុះទៀនមកនិយាយទៅកើតទៅការហើយអត់ទាន់មានកូនកូនហៅមិនញោមដែរហៅអូនហើយបងណាញោហៅអូនចាឥឡូវហៅអូនអងមកទៀតបាទអូនអូនវាលឺបាទអូអូនអងតែញោមអងហៅញោមសឿនវិញទៅម៉េចមកហៅឲ្យកូនលឺកូនអត់បានលឺទេកូនបានមុនអាត្មាមកទេមកអីធ្វើបានហៅឲ្យបងឲ្យអូនឲ្យកូនលឺយ៉ាងទេយីហៅកូនគឺអូបងមកឲ្យមើលដល់ចាស់ចាស់ហៅនេះបងអូនហ្នឹងគឺរួមយ៉ាងហើយអឺអាត្មាចង់ឲ្យមានតែហៅអាត្មាបងបើបែបមានវាស្រាទេជាមេនោះចឹងឥឡូវញោមក៏ចង់បានអាយុវែងដែរមែនទេញោមហ៎ចឹងឥឡូវញោមទៅពីយកវែងយកទៅអីយកវែងយកទៅអីទេយកល្មមតែចង់បានអាយុវែងដែរនោះ វែងពេកតែតោបាក់អូនចៅ វែងពេកបាក់អូនចៅវិញ100ខែបានទេអត់យកទេ150អត់យកទេស្មានយកអញ្ចឹងសម្រាប់ញោមញោមទាំងពីរក៏ដូចគ្នាត្រូវដឹងអំពីតម្លៃនៃអាយុណាញោមណាក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងអំពីសេចក្តីចម្រើន3ទី1អាយុវុទ្ធោសេចក្តីចម្រើនដោយអាយុទី2វយវុទ្ធោសេចក្តីចម្រើនដោយវ័យនិងទី3គុណវុទ្ធោសេចក្តីចម្រើនដោយគុណអាយុក្តីហើយនឹងវ័យក្តីដែលចម្រើនទៅទោះបីយើងមិនចង់ចម្រើនក៏វាចម្រើនដែរណាញោមណាវ័យវាកន្លងទៅផុតពីបឋមវ័យចូលមជ្ឈិមវ័យផុតពីមជ្ឈិមវ័យចូលបច្ឆិមវ័យកន្លងទៅជាមួយថ្ងៃជាមួយខែជាមួយឆ្នាំហ្នឹងកន្លងទៅហើយឥឡូវនេះញោមចម្រើនមកដល់បច្ឆិមវ័យហើយវ័យចុងក្រោយអាយុវុទ្ធោសេចក្តីចម្រើនដោយអាយុមានន័យថាអាយុរបស់ញោមក៏ច្រើនហើយដែរឆ្លងកាត់ពីខ្ទង់10ខ្ទង់20ខ្ទង់30ខ្ទង់40ខ្ទង់50ខ្ទង់60ឥឡូវខ្ទង់70អីខ្ទង់60ញោមហប់ហើយអញ្ចឹងវាចម្រើនច្រើនលើសពីអាយុខែទៅហើយតែសេចក្តីចម្រើននេះមិនបានសំដែងនៅភាពល្អឬអាក្រក់ក្នុងនោះទេតែសេចក្តីចម្រើនទី3គុណវុទ្ធោសេចក្តីចម្រើនឲ្យគុណគឺសេចក្តីល្អណែសំខាន់ណាញោមណាអើញាតិញោមសេចក្តីចម្រើនឲ្យគុណនេះគឺជាការវាតម្លៃនៅអាយុនិងជីវិតនិងវ័យរបស់យើងដែលរស់កន្លងអាយុបានមកដល់ប៉ុណ្ណេះវ័យឈានមកដល់ត្រឹមនេះតើវាមានតម្លៃកម្រិតណាអាស្រ័យលើគុណគឺសេចក្តីល្អព្រះពុទ្ធលោកបង្រៀនមនុស្សឲ្យចេះសន្សំគុណធម៌កសាងសេចក្តីល្អទុកសម្រាប់ខ្លួនអបើសិនជាយើងរស់នៅអត់ បានកសាងគុណធម៌សេចក្តីល្អធ្វើបុណ្យធ្វើកុសលឲ្យបានច្រើនទេទោះបីជាវ័យយើងចាស់ក៏ដោយទោះបីជាអាយុយើងនឹងវាច្រើនប៉ុណ្ណាក៏ដោយក៏វាអត់ន័យដែរលបានហើយញាតិញោមញោមរឿងអីទៀតហ្នឹងអស់ពីរឿងទៀនរឿងទឹកបាទអញ្ចឹងតម្លៃនៃជីវិតហ្នឹងមកលើគុណធម៌ណាមាននៅបញ្ញាមាននៅសិលមាននៅសមៈការចេះទូទានខ្លួនឯងមាននៅចាកៈចេះឲ្យទានអានេះជាតម្លៃពិតជាគុណដែលមាននៅក្នុងជីវិតរបស់យើងព្រោះនៅប្រកបដោយបញ្ញាយើងចូលវ័យចាស់វ័យជរាអាយុច្រើនហើយដឹងបុណ្យដឹងបាបស្គាល់ខុសស្គាល់ត្រូវអាក្រក់ល្អសខ្មៅហ្នឹងអានោះជារឿងដែលល្អជីវិតដែលរស់នៅបែបនេះជាការរស់នៅដ៏ប្រសើរជាការរស់នៅដែលមានតម្លៃព្រះពុទ្ធព្រះអង្គសម្ដែងថាអបសតាយ៉ាងបរិសោបរិវត្តធវៈជារតិមន្សានិវត្តតិបញ្ញាតាសៈវត្តតិបុគ្គលដែលរស់នៅលំងខ្លៅជាមនុស្សអាប់អត់ប្រាជ្ញាមិនដឹងខុសមិនដឹងត្រូវហ្នឹងណារមែងរស់នៅអត់អំពើរស់នៅអត់ប្រយោជន៍អត់ន័យអត់ខ្លឹមសារទេដោយសត្វគោដែលគេចិញ្ចឹមសាច់របស់វាចម្រើនមែនតែបញ្ញារបស់វាមិនចម្រើនឡើយប្របានហើយញាតិញោមអាយុហើយនឹងវ័យចម្រើនទៅញោមហូបតែបាយរាល់ថ្ងៃមួយថ្ងៃ3ពេលវាគុំតែចម្រើនទេប៉ុន្តែចម្រើនទៅវាខុសអីពីសត្វគោដែលញោមធ្លាប់ចិញ្ចឹមមកជួជួទៅអត់ស្គាល់សត្វគោទៅស្គាល់គោឯងញោមទេញោមចាំគោឲ្យគោស៊ីស្មៅរាល់ថ្ងៃហ្នឹងយើងមើលពេលដែលគោវាចម្រើនពីមួយថ្ងៃទៅមួយថ្ងៃពីដាក់ឃ្លុំរហូតដាក់ប្រឡោះរហូតដល់គោហ្នឹងយើងអាចទៅបានណាក្រៅពីសាច់របស់វាហ្នឹងតើវាមានចម្រើនដោយការដឹងខុសត្រូវអីទេអត់ទេឃើញទេអញ្ចឹងមានន័យថាចាស់ហ្នឹងចាស់អត់អំពើមនុស្សយើងដូចគ្នាប្រើប្រាស់នៅបច្ច័យ4ចៃវរៈបណ្ឌបាសេនាសនៈកិរិយាសទ្ធិសច្ចៈរាល់ថ្ងៃដើម្បីរស់ដើម្បីប្រព្រឹត្តទៅនៃជីវិតន្ត្រីប៉ុន្តែបើអត់កសាងគុណធម៌អីសោះនោះអត់ដឹងខុសដឹងត្រូវបុណ្យបាបរស់នៅលំងខ្លៅតើវាខុសអីសត្វគោមែនទេញោមណោះនេះមិនមែនអាត្មាចេះថាទេណាមិនមែនប្រមាថចាស់ចាស់ទេណាប៉ុន្តែព្រះលោកសម្ដែងអញ្ចឹងណាអូបលិពតធវៈជារតីសត្វគោដែលគេចិញ្ចឹមទៅរមែងចាស់អត់ប្រយោជន៍មន្សានិវត្តតិបញ្ញាតាសៈវត្តតិសាច់របស់វាចម្រើនមែនប៉ុន្តែប្រាជ្ញាមិនចម្រើនឡើយអញ្ចឹងព្រះអង្គប្រៀបធៀបមនុស្សយើងហ្នឹងណាត្រូវចម្រើនទៅដោយគុណធម៌ដោយសេចក្តីល្អណាចាស់ចិត្តចាស់គំនិតចាស់ដោយខន្តីមិនខឹងមិនក្រោកឆេវឆាវចាស់ដោយសច្ចៈត្រូវចេះស្មោះត្រង់ចេះតែដោយសិលគឺចាស់មានសិលឃើញទេញាតិញោមចាស់មានសិលហ្នឹងគឺជាចាស់មានគុណធម៌ចេះឲ្យទានចេះចម្រើនមេត្តាភាវនាណែញោមយកចាស់ចឹងល្អជាងកុំឲ្យលេងចាស់អាយុ70 80បើព្រលឹមឡើងមិនទាន់លេងអស់5លី3លីអាយុ60 70ហើយបើមិនដែលស្គាល់វត្តសាលពីបោខែដាច់អត់ដែលស្គាល់វត្តអីម្ដងផងហ្នឹងអត់ល្អទេណាញោមណាសូមទោសមិនមែនប្រមាថទេប៉ុន្តែសួរថាយកចាស់បែបហ្នឹងយកអត់ទៅអីស្លាប់ទៅរួចពីនរកប្រែទេអត់ទេអញ្ចឹងបុណ្យចម្រើនប្រជុំថ្ងៃហ្នឹងណាសូមឲ្យចម្រើនទៅដោយបុណ្យកុសលដល់កូនចៅប្រុសស្រីផងអ្នកចម្រើនដល់ញោមអងដល់ញោមសឿនផងណាញោមណាតម្កល់ខ្លួនក្នុងបរតនត្រ័យធ្វើតែអំពើល្អកសាងសិលទានភាវនាឲ្យបានច្រើនហើយរស់នៅជាមួយកូនបានប៉ុណ្ណាយកប៉ុណ្ណឹងទៅគ្មានអ្នកណាមកកំណត់អាយុយូរបានទេណានេះញាតិញោមបើកូនដូចគ្នាចង់ឲ្យគាត់អាយុវែង យើងបំរើគាត់ថែទាំគាត់គ្រប់កូនបច្ច័យ4ដល់គាត់ឲ្យបានល្អទៅកូនណាបំរើគាត់បានច្រើនជាងគេជីវិតចុងក្រោយអស់ពីលោកទៅយើងសល់បុណ្យច្រើនជាងគេប៉ុណ្ណឹងឯងកុំតែប្រចាំគ្នាទៅបានណាក៏នរណារូតរះបញ្ញាបញ្ញានៅនឹងបានបុណ្យច្រើនជាងគេអ្នកនឹងមិនមានវិបរិតសារីมาប៉ុណ្ណឹងចុះពេលប្រកូលគុណទីព្រះអង្គគុណសូមផងធ្វើប្រភពព្រឹកមានហ្នឹងបាច់គិតតាណាហ្នឹងភ្លេចភ្លេចទេតែគាត់ថាដោយសារផ្លូវឆ្ងាយប្រញាប់ទៅវិញមិនបានលើកមាតិកាធម៌មកសាកសួរទៅមកអីទៅទេណាត្រឹមតែលើកឡើងខាងដើមប៉ុណ្ណឹងហើយបុគ្គលឱកាសពេលវេលាដល់លោកម្ចាស់ព្រះអង្គសពតិក្នុងចំណែកនៃពុទ្ធកាលនៃពធឯណានីមួយដែលចង់ឲ្យពុទ្ធបរិស័ទក៏ដូចជាម្ចាស់ផងនឹងបានយល់បានចេះបានដឹងយកទៅគោរពយកទៅបដិបត្តិដើម្បីកើតទៅជាប្រយោជន៍នោះសូមព្រះអង្គលើកយកនៅពធនោះតាមប្រតិចុះខ្ញុំកណាមបានសួរបច្ឆាវិសាជនីកុំឲ្យវែងឆ្ងាយណាញោមណាព្រោះផ្ទះយើងហ្នឹងក៏ឆ្ងាយបើនៅមកហ្នឹង3 4ម៉ោងមកកំងតល់ណាញោមណាអញ្ចឹងទេហើយសូមអធិស្ឋានពីកណាម្ចាស់គ្រប់ព្រះអង្គផងដែលសូមពេលវេលាដើម្បីសម្ដែងពធទេសនាមុនចម្រើនព្រះបរិត្តនោះព្រោះខ្ញុំកណាក៏ត្រូវត្រឡប់ទៅវិញកុំឲ្យយប់ទៅជ្រៅពេកចឹងសូមអរតនីនិមន្តគុណចាស់អង្គសម្ដែងពធតាមកាលគួរសូមអនុមោទនាមត្ថុរតនតិយសៈខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសេចក្តីនមស្ការថ្វាយបង្គំជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដែលជារតនៈឯកដ៏ឧត្តមឧត្តមសរសើរពងពោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពសពកាលពួងសូមក្រាបសេចក្តីនមស្ការថ្វាយបង្គំអង្គម្ចាស់គ្រូសង្ឃាទីរដ្ឋធិបតីព្រះគ្រូចរិកាវត្តបុរាណគ្មានប្រាសាទនេះខ្មៅដែលវិបុលគង់នៅលើក្រែផាសនៈក្នុងពេលវេលាគ្រានេះដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងសូមនមស្ការក្រាបថ្វាយបង្គំព្រះមហាថរៈគ្រប់ព្រះអង្គដែលនិមន្តស្ថិតនៅទីស្ថានបរិកម្មសូមធ្វើសមាធិចិត្តរាប់អានមនីអវសោយុយុគ្រប់គ្រប់ព្រះអង្គដែលនិមន្តគង់នៅមន្ទីរស្ថានបរិកម្មទាំងអស់អង្គដោយសេចក្តីរាប់អានសូមចម្រើនពរចំពោះញាតិញោមសម័យដើមទានប្រធាននៃអ្នកផ្ដល់បុណ្យពុទ្ធបរិស័ទនៃចាស់ប្រុសស្រីទាំងឡាយគ្រប់រូបដែលបានគោរពនិងអញ្ជើញចូលរួមក្នុងគ្នាប្រព្រឹត្តកម្មវិធីបុណ្យក្នុងពេលវេលាឱកាសនេះនិងដោយថ្ងៃនេះខ្ញុំប្រកាសដល់សមាធិមានគុណវិធីដើម្បីសម្ដែងពធប្រគេនចែកជូនញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាទាំងបានស្ដាប់យកនៅបុណ្យកុសលទៅតាមនិស័យនិងសតិបញ្ញាជ្រះថ្លាគ្រប់គ្រប់គ្នាផងដែរនិងដោយញាតិញោមបានស្ដាប់ព្រះអធិការព្រះអង្គមហាថៃគ្រូសម្ដែងពីខាងដើមពីរូបបោកបាយគួរទីជ្រះថ្លាហើយកើតទៅជាបុណ្យកើតទៅជាកុសលសម្រាប់ញាតិញោមថ្ងៃនេះផងដែរហើយញាតិញោមមើលទៅក៏សប្បាយចិត្តគ្រប់គ្នាណាអត់មានអ្នកពិបាកចិត្តទេថ្ងៃនេះតែគ្រាន់ថាអាកាសធាតុនឹងវាក្តៅបន្តិចប៉ុន្តែអីនេះក្តៅទាំងអស់គ្នាទៅញោមមិនមែនតែក្តៅតែតែប្រសំសំបីតែញាតិញោមក៏ក្តៅដែរហើយសំលោកសក់តិចវាក្តៅខ្លាំងជាងញាតិញោមញាតិញោមបានសក់ច្រើនក៏ក្រទៅមិនសូវក្តៅកែក្តៅក្បាលអីដែរតែបើលោកសក់តិចវាក្តៅបែកញើស នឹងថ្ងៃហ្នឹងមិនដឹងជាក្តៅដល់ថ្ងៃហ្នឹងឬក្តៅរាល់ថ្ងៃទេក្តៅរាល់ថ្ងៃទេអឺក្តៅរាល់ថ្ងៃមិនអីទេមកខ្លាចតែក្តៅតែថ្ងៃហ្នឹងគេលោកចង្រៃលោកពីរអង្គហ្នឹងមកកាលពីម្សិលមិញម្សិលថ្ងៃអីដូចជាមិនសូវក្តៅតែដល់លោកពីរអង្គហ្នឹងគាត់តែចូលមកដល់ភូមិអីយ៉ាភូមិ3តែចូលមកដល់ភូមិ3មកចង្រៃក្តៅគ្រប់គ្នាតែមែនទេអានេះអាកាសធាតុទេណាញាតិញោមអាកាសធាតុที่យើងបន្ទោសអ្នកណាមិនបានទេហើយញាតិញោមស្ដាប់ព្រះអង្គមហាថៃពុទ្ធសំដែងមករៀបរាប់រស់ស្ដាប់ញាតិញោមស្ដាប់យល់ទេលោកទេមកញាតិញោមស្ដាប់បានទេបាននេះខ្សោយទៅញាតិញោមនឹងបាននេះខ្សោយឬមិនសូវមានកម្លាំងបានពីរឿងអស់កម្លាំងនឹងឯញាតិញោមនៅខាងនេះទៅចេះបានមើលមុខលោកទេទៅអានោះតែញាតិញោមនៅខាងក្រៅនោះនឹងអង្គុយទៅផ្នែកលេងឡងលេងឡងឮទៅសំឡេងនេះឃើញលោកដើរចូលមកបែបបែបមើលលោកទៅតែមើលវាមិនច្បាស់តែផ្នែកចាំសម្បានញាតិញោមមែនទេមើលមិនច្បាស់ទេញាតិញោមខ្លះខំដោះវ៉ែនតាឲ្យសម្លក់មើលលោកនឹងមុខមិនខំជុះភ្នែកមើលមុខលោកពីរអង្គស្អីយ៉ាប់យ៉ាប់ដែរចាញ់លោកវត្តអញអត់តែលោកវត្តអញយើងស្អាតជាងគេល្អជាងប៉ុន្តែបើសង្ឃឹមទេលោកប្រហែលអង្គនេះបើសម្រងព្រះបានប្រឡងពីលើកមេដៃទៅលោកក្នុងសហ្នឹងមែនទេយោហើយសប្បាយចិត្តតែញាតិញោមថ្ងៃនេះឯប៉ុននេះប៉ុនមិនមែនតូចទេប៉ុនធំអប៉ុនប៉ុនអើឃុំអើស្រុកមកប៉ុនញាតិញោមមែនទេអើអ្នកនោះមកអស់ហើយមុនដំបូងចូលឡានតាមនេះតែគាត់ចូលអត់រួចចូលអត់រួចត្រឡប់ក្រោយវិញទៅនៅត្រឡប់ក្រោយវិញចូលមកពីខាងនោះដល់ចូលមកពីខាងនោះចេះតែឆ្ងល់ចូលឡានម៉ូតូអីប៉ូលីសអីច្រើនមែនដល់ទីកលេសមើលទៅវាស្រែកលេសទៅឃើញឡានខោនៅខេត្តកែវឡានខោទីសគុណទីដល់ថ្ងៃគាត់តែឃើញឡាននេះមានប្រូតបាទស្គាល់ប្រទេសស្នេហ៍ជួបនៅខោនឹងចឹងចឹងញាតិញោមធ្វើបុណ្យថ្ងៃនេះលះបង់ទ្រព្យសម្បត្តិបានច្រើនតែខោវាមិនបានបុណ្យទេតែគ្រាន់តែយើងថែរក្សាប្រពៃណីគេដំណែលរបស់កូនដូនតាខ្មែរយើងមែនទេញាតិញោមណាដូនតារបស់ខ្មែរយើងកុំឲ្យបាក់នឹងឲ្យមានខោហ្នឹងរបស់ខ្មែរយើងពីដើមមកពីមុនមកនោះឲ្យក្មេងៗហ្នឹងបានមើលអាហ្នឹងរឿងលបែងខាងនោះតែចំណែកខាងនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាហ្នឹងគឺកំពុងតែយកចិត្តទុកដាក់នឹងការគោរពប្រតិបត្តិនៅក្នុងកិច្ចកម្មវិធីបុណ្យចម្រើនពិជនចម្រើនពិជនថ្ងៃនេះគេធ្វើជូនលោកឪពុកអ្នកម្ដាយអ្នកដែលកំពុងនៅរស់ในពេលបច្ចុប្បន្នសពថ្ងៃយើងហ្នឹងដែលកំពុងនៅអង្គុយមើលមុខលោកលឹះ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 លោកនឹងពីអ្នកហ្នឹងឯងកូនចៅគេធ្វើបុណ្យឲ្យនឹងគេធ្វើបុណ្យឲ្យហើយអង្គុយញញឹមមកចិត្តពីអ្នកតាយគេសំណាងល្អឲ្យបុណ្យរបស់ញោមហើយអាយុប៉ុណ្ណឹងបានគេធ្វើបុណ្យឲ្យមែនទេញោមនឹងបានគេធ្វើបុណ្យឲ្យញោមខ្លះចាស់ជាញោមពីរដងគេអត់ទាន់ធ្វើឲ្យផងក៏រកដាក់ថ្ងៃធ្វើទៅបាត់គេធ្វើអត់ទាន់ទេញោមមែនតែដល់ពេលញាតិញោមទាំងអស់គ្នាដែរកូនមើលទៅមិនសូវចាស់ប្រហែលនេះក្មេងៗក្មេងទេតែដល់ណាឲ្យពីឆ្លាតមានវ័យមានបញ្ញាពិភាក្សាគ្នាជាមួយបងប្អូនកូនចៅទាំងអស់គ្នាប្រជុំគ្នាទៅថាឥឡូវយើងអ្នកម៉ែឪយើងវាជ្រាបន្តិចហើយទេដូចថាក្រាស់ណាចូលហុកណាឥឡូវមានអីយើងរូបព្រះពេលវេលាល្អនៅមានធ្វើបុណ្យជូនគាត់ទៅហើយនេះធ្វើបុណ្យជូនលោកឪពុកជូនអ្នកម្ដាយហ្នឹងឲ្យហើយតន់គាត់នៅមើលឃើញតន់គាត់នៅទទួលកើតឲ្យគាត់សប្បាយចិត្តដល់ពេលយោធ្វើជូនអញ្ចឹងយើងឃើញម៉ែឪយើងញញឹមយើងក៏ខ្ទប់ខ្ទោក្នុងចិត្តដែរមែនទេញោមឃ ឃើញម៉ែឪអង្គុយពីមុខលោកឲ្យញឹមឲ្យឆ្ញាញ់ដាក់លោកលើដៃស្ទះបូចមាត់នឹងជ្រួចដាក់លោកបន្តិចទៅកូនចៅដែលនេះគេថាអស់ម៉ានអស់ណាមែនទេញោមអស់ប្រហែលអស់យ៉ាងច្រើនម្នាក់2លាន3លានរកបានទេតែចំណែកម៉ែឪរបស់យើងរកអត់បានទេណាញោមបើយើងដឹងតែរកមិនបានទាន់គាត់នៅមានរបស់ហូបឲ្យម៉ែឪហូបឲ្យហើយឲ្យឆ្ងាញ់មាត់មានអីពិសាជូនគាត់ពិសាហើយអត់ម៉ែឪត្រូវការចាយលុយត្រូវបងត្រូវទៀនជូនគាត់ទៅព្រោះគាត់ជូនញោមមិនមែនអស់តិចទេណាញោមញោមគ្រប់គ្នាហ្នឹងជូនជូនដល់សល់ដល់បន្តិចដល់មកសល់សល់កូនគាត់ប៉ុនរៀមដៃពេញកពេញដៃអាហ្នឹងកូនគេគេមានកំណត់មិនមែនកូនគេចោលមិនសៀតិញោមមែនទេកូនកូនមានកំណត់កូនមានកំណត់ដោយសារហេតុអីមានកំណត់ដោយសារម៉ែឪម៉ែឪប្រាប់ម៉ែឪអប់រំម៉ែឪទូលមានមិនហ៊ានប្រាស់ចាកពាក្យសម្ដីម៉ែឪទេជ្រកក្រោមមនុស្សរបស់ម៉ែឪដែលដើរតាមម៉ែឪម៉ែឪអប់រំរបៀបម៉េចម៉ែឪទូលមានរបៀបម៉េចយើងស្ដាប់គាត់ធ្វើតាមគាត់ឃើញក្រុមគ្រួសាររបស់យើងគ្រប់គ្នានឹងមានសេចក្តីសុខមែនទេញាតិញោមមានសេចក្តីសុខឲ្យតែមានទ្រព្យសម្បត្តិហើយមានបញ្ញាចេះទុកចេះដាក់ទៅគឺសុខហើយតែបើសិនជាយើងចង់សុខអត់លុយតែមួយមុខរកសុខមិនឃើញមែនទេលោកអាចារ្យនេះតែអត់លុយមួយមុខរកសុខអត់ឃើញទេកុំធ្វើអីគ្រាន់បើបងស្រឡាញ់អូនដល់ងាប់អត់អីក៏អត់ទៅខ្មាស់ទេបាទបោកទេញោមខ្ញុំជឿយ៉ាងហ្នឹងណាបងស្រឡាញ់អូនដល់ងាប់ទោះបីជាអូនទៅជាយ៉ាងណាយ៉ាងណាក៏ដោយកុំទៅជឿពាក្យសម្ដីហ្នឹងបើលោករំសូជឿទៅវាក្រៅហ្នឹងកុំទៅជឿនោះបោកសុទ្ធហ្នឹងតែលោកអង្គនេះក៏កុំជឿដែរមែនទេញាតិញោមតែអង្គនោះក៏កុំជឿដែរអត់ទេញាតិញោមចឹងថាសេចក្តីសុខវាកើតមកពីអាការផ្សំគ្នាហ្នឹងអត់ដូចគ្រួសារញាតិញោមកូនចៅទាំងអស់គ្នាថ្ងៃហ្នឹងដែលញោមធ្វើបុណ្យនេះធ្វើបុណ្យនេះមិនមែនគិតពី3ថ្ងៃធ្វើកើតទេណាមែនទេញាតិញោមនេះគិតនេះមានអាដូចញោមថាមានឆ្នាំមកឆ្នាំមួយឆ្នាំមកគ្រាន់តែគិតអីតានិយាយអមួយឆ្នាំហើយឬសូត្រតែកូនចៅវាធ្វើឲ្យអមួយឆ្នាំបានបុណ្យញោមសบายចិត្តបុណ្យឲ្យតែដល់ថ្ងៃទី25ខែ3បានកូនចៅវាធ្វើពិធីបុណ្យឲ្យអង្គុយសម័យមិនដឹងមិនទៅទេញោមមែនទេតែសម័យរបស់អាយុហ្នឹងតាឲ្យនិយាយជួនកាលសម្រានសម្រាននឹកឃើញទៅឆ្ញាញ់គ្នាគាត់ហ្នឹងទៅអាពេលហូបបាយកេះគ្នាតាយើងចិត្តដល់ថ្ងៃយើងនេះចិត្តដល់ថ្ងៃគេអញ្ជើញទាំងគូឡើងទៅប៉ុស្តិ៍ស្អុកហ្នឹងមិនគេអញ្ជើញទាំងគូមែនទេអាប្តីប្រពន្ធស្រោចទឹកហើយអីអាត្មាលឺសូមីក្រូស្រោចទឹកបាទទេមកម្ចាស់បុណ្យនៅរូបសុំទេមុនហ្នឹងហើយបើទៅសូត្រមុនគេមិនដឹងម៉ោងប្រហែលចុះលោកទីហូទីម៉ោង5ហ្នឹងគ្នាងាប់ហើយនៅតកែវនោះណាមែនទេញោមចឹងអធិស្ឋានសុំទូព្រះអង្គម្ចាស់ផងណាហ្នឹងក៏ដល់ដល់ពេលទីចប់ចាប់ដើមដាក់តនីលោកវល់យកមិនដឹងមកពីណានេះទីមុនឯងសូត្រមុនឯងមកអង្គុយចាំមួយថ្ងៃហើយបើសុំទូផងណាកុំប្រកែប្រកាន់កាច់យកអីកុំឲ្យសុំទូធ្វើម៉េចវាពីឆ្ងាយឲ្យញាតិញោមកូនចៅកុំខឹងអីណាណាកុំខឹងអីបើខឹងខឹងលោកអម្ចាស់នេះទៅអ្នកនៅស្រុកនេះបើញោមញោមចាស់ដើមមុនអាត្មាជឿថាមិនខឹងទេមុខនេះនោះមុខមិនសូវស្អាតទៅស្រឡាញ់តែញឹមស្រស់ទៅអាញឹមស្រស់ឲ្យដាក់ខាត់ក្រោមបន្តិចមកយើងខ្សែកនេះងាប់បើឲ្យលោកនោះសូមពាក់សុដើកាប់មុខងាប់អត់ដឹងប្រមាណតម្លឹងបើមានឥឡូវធ្លាក់សល់500ជាងគេដឹងតម្លឹងវាអត់មានមាសទេមកញាតិញោមប៉ុណ្ណេះសេដ្ឋកិច្ចពិភពលោកនេះតែអាសត្វព្រេងអាកែឡើងថ្លៃរបស់ទាំងអស់ឡើងថ្លៃហើយស្អីក៏ថ្លៃដែរតែអាសត្វមាសនេះវាចុះសិនហើយវាចុះគិតបន្តិចសិនប្រហែលជាដល់ពេលអានោះស្រួលវិញបាទវាឡើងវិញបើកុំអាមលុកទុកហ្នឹងក៏លឺទេអីបើតែអីមិនសុខចិត្តអីពិបាកទុកមិនសប្បាយចិត្តអារឿងមាសចុះថោកប្រមោមកកញ្ចប់មកញើលោកនំសូហើយខ្លាំងរបស់អ្នកណាប្រហែលជីមាសមាសគីឡូឬក៏មាសអីមិនណាអីខ្លាំងមកចឹងទុំឲ្យហ្នឹងហើយអត់ទេមិនមែនពីជួទេគាត់ថាដល់ពេលឃើញពុទ្ធបរិស័ទមានចិត្តមានគំនិតឲ្យរស់ក្នុងសង្គមដែលកាន់ពុទ្ធសាសនាចេះធ្វើបុណ្យធ្វើទានកសលអីជូនម៉ែឪហើយគ្រួសារសប្បាយរីករាយអញ្ចឹងយើងក៏សប្បាយដែរមែនទេញោមលោកសង្ឃក៏សប្បាយដែរ អាត្មាបន់ឲ្យតែប្រសក់មានទេនិយាយត្រង់មួយថ្ងៃថ្ងៃឲ្យធូបបន់ដល់មានតែប្រសក់មានលោកក៏មានដែរមែនទេញោមប្រុសប្រសក់មានលោកមានតែប្រសក់ក្រលោកក្រអីលហាមជាញោមទៀតរកបាយមួយស្រាក់មិនឃើញថ្ងៃសិននោះរកអត់ឃើញមែនទេឥឡូវញាតិញោមទៅធ្វើបន់មិនតែគុណនេះទៅវត្តទៅវាសិលទានណាកើតបើការងារនៅពេញទឹកពេញដីកូនចៅឯនេះគ្នាពិបាកអានោះឈឺផងអានោះកើតទុកនេះអានោះគ្រូសាប់បែកយ៉ាងមានពេលណាទៅវត្តញោមមែនទេអីរកលុយកាក់ឯណាបានទៅធ្វើបន់ធ្វើទានកាត់អត់ដល់ពេលកូនចៅគេមានអញ្ចឹងមកនេះមួយខែពីរខែគេជូន10 20ម៉ឺន50 60ម៉ឺន70ម៉ឺន80ម៉ឺនมันមានទឹកមាត់ផងនេះញោមមែនទេមានទឹកមាត់ផងនេះมันមានទឹកផងនេះទេបើអត់មានទឹកមាត់ផងនេះមិនមែនមានលុយដាក់មិញនេះទេមុខហ្នឹងហើយចំណាស់ចំណាំហ្នឹងចេះមានខ្សែដៃពាក់អីណាណោះអាត្មាធ្លាប់ឃើញញាតិញោមចាស់ចាស់សល់អំបោះក្រហមតែដល់ពេលមកបន់ថ្ងៃហ្នឹងវាខុសគេមិនគាត់បើញោមលឺទេគាត់បើមិនមែនថាមានតកូនទេកូនគេមានគេឲ្យម៉ែឲ្យគេមានតែប៉ុន្តែឲ្យម៉ែឲ្យមានមុនព្រោះម៉ែឪអ្នកផ្ដល់ឲ្យកូនអ្នករបស់ទាំងអស់នោះគឺបានចេញពីព្រះពីរអ្នកហ្នឹងទេចឹងរឿងអីក៏ដោយញាតិញោមធ្វើស្អីក៏ដោយកុំចោលពីរអ្នកហ្នឹងទាំងសាច់ថ្លៃទាំងសាច់បកើទៅត្រូវដឹងគុណទាំងអស់គ្នាមិនមែនមកតែមួយចំហៀងមួយចំហៀងទៀតអត់ទៅអាហ្នឹងឆ្លោះគ្នាណានៅអត់សុខទេនិយាយដើមគ្នាត្រឡងត្រឡងនិយាយពីមាត់ដាក់គ្នាឥឡូវហ្នឹងខ្ញុំជឿអញ្ចឹងហ៎ចឹងបានអាការដីប្រពន្ធណាទាំងសងខាងស្រឡាញ់គ្នារាប់អានឲ្យស្មើស្មើគ្នាអាហ្នឹងវាល្អកុំដល់ទៅពេលអៀងទាញទៅតែខាងឯងខ្ញុំទាញមិនអានសោះអត់តែទៅញើ30000ទៅរកចង់ខានអាកូនសាចឹងចឹងល្អនិយាយលេងនេះបាត់ឲ្យនៅជាប់គ្នាមែនទេញោមប្រៃវែងញោមប្រៃវែងចាស់ចាស់ឲ្យចាស់ចាស់ស្អាតអបអរទេតាដូចញោមសក់សនោះហ្នឹងទៅសើមកកើតញោមណាមែនទេអាត្មាបានតែប្រហែលយាយនឹងបានមិនដឹងបានប្រហែលយាយអត់មិនមកតែកំពង់ឆ្នាំងនោះកំពង់ឆ្នាំងផងមានពូសัตว์ផងនឹងមកសបាយចិត្តរីករាយមួយញោមពីរអ្នកមួយកូនចៅគេធ្វើបុណ្យឲ្យមកមកអើតកមើលគេមួយថ្ងៃហ៎មែនទេញោមអើតកទៅគេចេះកេងទៅសើកូនគេអស់ហ្នឹងឯងអញដឹងថ្ងៃណាបានគេដាក់ឲ្យអង្គុយអាលើកៅអីព្រមីសហ្នឹងដងអញជាពិសេសអាស្រោចទឹកអាផ្ទៅមានធំធំហ្នឹងណាមានទេមានទេមានអាផ្ទៅមានវាធំធំហ្នឹងគេជឿម៉ែឪគេទៅគេផ្លាស់លៀបពាក់ឲ្យតានិយាយនឹងគេអង្គុយឲ្យញឹមពីរអ្នកគ្នាគេហ្នឹងសំណោះខ្លួនឯងយល់មែនទេហើយបនតរណាញោមធ្វើតែហ្នឹងទៅបានបនយកអស់កុំធ្វើបនហួសព្រះច្រើនពីញាតិញោមខ្លះធ្វើបនហួសព្រះតាហើយញាតិញោមខ្លះចាញ់គេបោកមុខញាតិញោមខ្លះសំគេបោកក៏ឆ្លាស់មែនទេញោមគេបោកអស់ខែអស់ខោអានេះមានតាអូគេទៅវាជឿតែគេបញ្ញាប់ទៅត្រាស់ដឹងមកទេអាអ្នកនាំញោមត្រាស់ដឹងកម្មច្រើនជាងញោមហ៎សួរអាប៉ែនឹងប្រពន្ធ7ហ្នឹងដឹងអាត្មាអត់ទេអាត្មាអត់មាននាំញោមឲ្យត្រាស់ដឹងទេលឺហ៎ព្រោះអាត្មាអត់មានលទ្ធភាពទេអាត្មាមានលទ្ធភាពចំណេះជាតិចតួចត្រង់តែប្រាប់ញាតិញោមដល់គ្នាថាឲ្យស្គាល់គុណម៉ែឪរបស់ខ្លួនឯងចេះគោរពពាក្យទូមានគ្រានបដៅរបស់ម៉ែឪឲ្យបានត្រឹមត្រូវទៅអានឹងបានបុណ្យបានកសលទីបដាគិរសាហើយមែនទេញាតិញោមនេះអាថ្ងៃហ្នឹងធ្វើបុណ្យតែខុសពីថ្ងៃធ្វើបុណ្យហ្នឹងក៏ញោមជូនគាត់ដែរមែនអត់ណាញោមហីតែគាត់អាថ្ងៃនេះបង្ហាញឲ្យភ្លឺភ្នែកទាំងអស់គ្នាហ្មងឲ្យភ្លឺតាំងលោកនំសអត់ណាតាំងគ្រូព្រះអង្គគ្រូកិនវិធីព្រះអង្គគ្រប់អង្គមកអង្គុយឲ្យញឹមតានេះចុកជើងចង់ងាប់ឯងលងតែទ្រាំវាត្រេកអរបនកសលមួយគេញាតិញោមហ្នឹងយើងកន្លែងហ្នឹងយើងកុំទៅពិបាកអីកុំថាប៉ុណ្ណឹងពិបាកអត់បាក់ទេឋាននរកពិបាកជាងនឹងឆ្ងាយហ៎លឿនញាតិញោមតែវាមានអានរកឡើងហើយចុះឡើងហើយចុះបើជិលទេហ្នឹងចាំខែប្រែចាំទេបើឡងមិនមែនខែប្រែទេញោមតិចទៀតខែចូលឆ្នាំចឹងញាតិញោមគេធ្វើបុណ្យជូនព្រះហើយមុនចូលឆ្នាំហើយយាយយាយអីតាហើយមានកាមេរ៉ាច្រើននោះនោះកាមេរ៉ាគេថត2 3នោះណ៎អូនកាមេរ៉ានឹងអង្គុយតែញឹមមួយថ្ងៃថតតែជាប់ទៅលោកទេអត់មកខាងនេះខ្លះគេលោកអត់ជាប់ចាស់ដើមប៉ុនយ៉ាត់គេអន់ចិត្តណាជាប់លោកនំសូកាត់បន្តិចបន្តិចកុំឲ្យជាប់ច្រើនពេក ស្រាប់ដល់ពេលទៅមើលវីដេអូចេះសម្លក់អត់ឃើញឯងឃើញលោក2អង្គ3អង្គណាមកអសមឲ្យលោកចេញលុយហ៎មែនទេគេដឹងរបស់គេញាតិញោមមែនទេថតទុកធ្វើអនុស្សាវរីយ៍នៅឆ្នាំហ្នឹងញោមអាយុប៉ុណ្ណេះធ្វើបន់ធ្វើកសលឲ្យនេះមានសម្លៀកបំពាក់ឲ្យស្លៀកពាក់ត្រឹមត្រូវស្អាតបាតអូថ្មីអាសមរម្យអីគេហ្នឹងអរអាត្មាទេសនាដូចមីក្រូនេះចង់ប្រឆាំងនេះហើយព្រះអង្គគ្រូក្នុងពិធីទេសមួយថ្ងៃអត់មានរឿងអីក្រីក្រក្រីក្រដល់លោកក្នុងសុខទេចង់ថាអន់ចិត្តដែរប៉ុន្មានមីក្រូស្អប់លោកហ្មងមិនមែនចាស់មីក្រូទេចាស់មីក្រូមានខំសេរីចង់ងាប់ណាសេរីចង់ងាប់ភ័យខ្លាចលោកថាអីអត់ថាទេញោមតាមពិតអាមីក្រូមានថ្ងៃអីថ្ងៃសយដែរតាញោមហ្នឹងមីក្រូថ្ងៃខ្លះនិយាយពីលឺស្អាតអូស្អាតអត់មានលឺសូអីអញអញទេស្រាប់ដល់ពេលថ្ងៃលោកនំសូទៅទីស្ដាប់ស្រ័យឲ្យពេលរោងប៉ុនមានតែញោមទៅទីនៅកោះធំថ្ងៃមុនស្ដាប់អត់បានម៉ាក់ដកមីក្រូចោលដាក់ speaker បើអាត្មាហ្នឹងទេទៅចេះងំងំមួយញាតិញោមស្ដាប់ស្ដាប់តិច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 ទៅយើងទៅខឹងគាត់មិនអាណាទៅចង់អញ្ចឹងព្រោះនេះមុខរបររស៊ីញោមហ្នឹងមែនទេញោមតែមុខបរស៊ីអាត្មាកាន់ជើងទាំងអស់ហ្នឹងអត់មានទៅស្អប់ញាតិញោមណាទេឲ្យតែញាតិញោមណាចេះធ្វើបុណ្យចេះធ្វើកុសលស្គាល់វត្តស្គាល់អារាមចេះបរិច្ចាគទានចេះរក្សាសិលចេះស្រឡាញ់គ្នារាប់អានគ្នានិងអធិស្ឋានឲ្យគ្នាទៅវិញមកអាត្មាស្រឡាញ់ទាំងអស់ណាឮទេញោមណាស្រឡាញ់ទាំងអស់ចឹងញាតិញោមទាំងអស់គ្នាថ្ងៃនេះយើងធ្វើបុណ្យខែភ្លឺណែជូនម៉ែជូនឪហ្នឹងឲ្យបានហើយបានទេមិនមិនតិចទេថ្ងៃហ្នឹងក៏មិនស្រួលបែបបានច្រើនរបស់គេដែរបែបប្រាស់ពេលរបស់គាត់ដែរមែនទេញោមកូនចៅធម្មតាបើក្រគ្មានលុយណាទិញមាសពាក់ទេមកពីមានណាមែនទេញោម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 ក៏មានខ្សែកនៅក្នុងមកមើលឃើញនោះចាំងចាំងបើអត់មិនឃើញលេវអាបូតមួយអាបូតមួយបានរូបបាត់វិញខ្លាចលោកឃើញសសកូនចៅគាត់ទេតឡងហ៎អូតឡងកំពុងស្នេហ៍តែនិយាយតឡងមិនអញ្ចឹងតឡងសាហៅគ្នាមកទីមកកុំឆ្ងាយទៅគេមកយើងយើងទៅគេវិញផងណាគេមក8ដងឯងមិនទាន់ទៅម្ដងផងតាំងតឡងខ្មៅយកពុកអញលេងទៅមានមែនទេញោមមែនទេបានតឡងអញ្ចឹងមកហើយដល់តឡងនេះមកដល់កន្លែងតឡងខាងនេះឃើញកូនចៅគេភ្លឺភ្នែកដែរហ្នឹងញោមអេឬតឡងអត់ខុសហ្មងវាស្អាតមិនសូវស្អាតទេមានវាមិនសូវជាប្រមាណទេគាត់នឹងវាចិត្តបានអើញោមឲ្យចិត្តបានតិចមើលកូនញោមមួយណានោះហ៎អត់និយាយទេញោមកូនគាត់អូនៅកូរ៉េហើយទៅកូរ៉េវិញថ្ងៃណាមិនបានមកសុំទៅដែរបាទអូកូនប្រសាហ្នឹងហើយហ្នឹងហើយទៅកូរ៉េណាធ្វើការងារធ្វើអត់តែបានមួយណាបែរតែញោមបើនៅស្រុកយើងក៏នៅស្រុកយើងទៅធ្វើតាមរបៀបស្រុកយើងបើទៅស្រុកគេធ្វើតាមស្រុកគេទៅហ្នឹងហើយបើមកវិញឲ្យសល់ចឹងក៏មកវិញអស់អាលីងនេះមែនទេញោមមានតាអាត្មានិយាយដើមបន្តិចបងប្អូនអាត្មាដែរទៅកូរ៉េបាត់លើប្រុសបាត់នោះវាស្អាតបើនិយាយចាំវាស្ទើរជាអាត្មាតែបន្តិចទេសម្រស់វាធ្វើការនៅកូរ៉េនិយាយមនុស្សស្រីធម្មតាមនុស្សស្រីតែឃើញប្រុសស្អាតគេស្រឡាញ់ទេមែនទេចឹងមកព្រះអង្គគ្រូភិនវុធីអត់ហ៊ានធ្វើខ្លួនណារាល់ថ្ងៃហ្នឹងអត់ហ៊ានទេតែធ្វើខ្លួនស្អាតដល់ហ្នឹងហើយនេះលោកបណ្ឌិតកាកដានិយាយវាសក់អត់អត់បាក់ឃ្លៀសោះអូយបាក់អេហ្មងតែអាត្មាគិតដល់បែបគេស្រឡាញ់ក៏មិនតិចទេមិនស្រួលមែនទេញោមជឿហើយនេះក៏អាត្មាគិតទេណាហើយអាត្មាហ្នឹងគេទេញ៉ែអាត្មាប្លុកចោលណានិយាយលេងទេញោមអើយឲ្យបានសើចមុខលោកមិនសូវយកធ្វើអីគេស្នាងបាញ់ភ្លោះហ្នឹងហ្នឹងហើយគាត់ឲ្យរែកទឹកមករែងដើវវាន់ជើងនឹងដើមកើតហ្នឹងអញ្ចឹងបើញាតិញោមគេតែស្អាតគេស្រឡាញ់ដែរតែគាត់ណាយើងស្រឡាញ់ក៏ស្រឡាញ់ទៅតែគាត់តែយើងចេះគិតចេះគូរបស់ដែលរកបានមកហើយកុំឲ្យបាត់បង់ណាញោមណាលឺទេពាក្យសម្ដីល្អដែលមកឲ្យអប់រំល្អល្អយើងស្ដាប់គាត់អាណែកន្លែងណាល្អយើងធ្វើតាមគាត់ទៅធ្វើតាមគាត់ទៅហើយដល់ពេលបងប្អូននៅក្នុងគ្រួសារញោមស្រឡាញ់គ្នាកុំឆ្លោះគ្នាណាលឺទេបងប្អូនញោមប្រហែលអ្នកហ្នឹងកុំអបើសិនគេលោកអូនគ្នាមានបញ្ហាប្របាក់លុយបាក់កាក់អីជួយគ្នាទៅវិញទៅមកទៅវិញទៅមកទៅធ្វើម៉េចយោងគ្រួសារហ្នឹងឲ្យវាឡើងនេះទៅជួយគ្នាណាយើងកុំមានតែឯងណា ជឿអាណាងាប់ងាប់អញដឹងហើយចុងកាគ្នាវាមានតែយកដូចបងប្អូន7 8នាក់ចុងកាគ្នាកម្មហ្មងនិយាយពីការប្រពន្ធហើយការបែកកូនទី3និយាយពីឈឺនេះខ្ញុំដៃជួបហ៎ឈឺងើបមុខអត់រួចទេចឹងដល់ឲ្យយើងនឹងជួយគ្នាមកបន្តិចបន្តិចពាក់នេះជួយបងជួយប្អូនទៅថែរក្សាគ្នាស្រឡាញ់គ្នាទៅនឹងបងប្អូនសាមគ្គីគ្នាដូចថ្ងៃហ្នឹងអញ្ចឹងណាបើអត់សាមគ្គីគ្នាទេគ្មានតែធ្វើបងកើតទេមែនទេញោមធ្វើកើតទៅសាយយើងសាមគ្គីគ្នាតាសบายចិត្តតាហើយដូចយាយស្រួយទឹកអីមានជូនលុយយាយអីខ្លះនៅហើយបើមិនតិចមកសង្ឃឹមកបោកមឹងមឹងហើយកបោកមកកបោកគេទិញឲ្យទិញទិញដាក់លុយហ្មងបោកមែនមើលរូបនោះមានស្អីខ្លះនោះណាសលុយអីលុយមកអយឲ្យតែម៉ែឲ្យបានលុយច្រើនអយនិយាយញឹមមិនបាត់មកអត់ចិត្តហ្មងមែនចាំមើលបន្តិចទៀតជួកបោកដើរទៅវិញទៅមកដល់ឯងមុខឡងពីអរណានិយាយម៉ែឲ្យចាស់ដល់បងណានោះនោះនិយាយមួយកាន់កបោកមកអានេះយ៉ាពណ៌អីពណ៌អីអានេះពណ៌ពណ៌ប្រាក់អីពណ៌ប្រាក់ណាអញ្ចឹងបាទនោះពណ៌សូកូឡានេះប្រាក់នេះចាស់ពណ៌ពណ៌ពណ៌លោកនោះមិនសូអីមិនសូប្រាក់នេះចាស់អីតសើមែនណាឥឡូវសម័យឥឡូវវាម្យ៉ាងដែរចំណាស់ហ្នឹងសមានកបោកប្រើកាលមុនមានស្អីគេដីឲ្យមានរូបដាក់ស្លាមរូបពេញទឹកពេញដីក្នុងហ្នឹងតែឥឡូវសកបោកអីមកតំហឹងមិនសូសប្រែនប្រែនកបោកហ្នឹងសកមងគេតាមអនឡាញស្រួលហើយមែនទេញោមហ្នឹងហើយកូនគេទិញឲ្យនឹងគេដឹងកន្លែងញោមទៅរកណាឃើញទូរស័ព្ទគាត់ថាអូឃើញលោកទេចង់ចុចអាកន្លែងហ្នឹងរកឃើញអូទៅបាត់ហ្នឹងចឹងកូនគេដឹងគេទិញឲ្យទៅយើងទៅខ្វល់ចាំទៅយកនិយាយចំចាំតែមួយឆ្ងាញ់បានដែរលឺញោមហ្នឹងហើយចាំមួយឆ្ងាញ់ឲ្យញាតិញោមធ្វើបុណ្យអស់ណាមិនដឹងមិនលឺឯលោកពីគ្រូថាអញ្ចឹងណាបាច់ឯងបាក់ចិត្តតែគេធ្វើបុណ្យគេមានលុយចេញញោមកុំទៅឆោតគេដល់ថ្នាក់ជួលលខោនទៀតហ្មងហើយលខោនហ្នឹងមិនមែនថោកទេញោមជឿមកទៅយ៉ាងម៉ាក់ម៉ានពាន់3500ហ្មងអូពុទ្ធោចាអាហ្នឹងអាហ្នឹងបើគេអត់គេអត់វាជួលកើត3500 14លានហើយហ៎គេ14លានត្រូវអត់ថែមតែ6លានទៀតមក20លានណា14លានហ្នឹងមកមកទួតមកសំបែនំសុំបានតែមានលុយជួលខោនផងបនហើយមិនទាន់ចូលឆ្នាំហើយមិនទាន់កាន់បិណ្ឌហើយមិនទាន់កថាហើយមិនទាន់វិទាសងគេអស់អស់លីមានលុយណាជួលខោនប៉ុន្តែញោមឲ្យចូលគ្នាបងប្អូនសហការគ្នាដល់តែម្នាក់ចេញណាដល់ឡៃខោននេះយើងចេញម្នាក់ប៉ុណ្ណេះអត់ថ្ងៃប៉ុននេះរៀបចំប៉ុនជូនម៉ែជូនឲ្យចេញម្នាក់ប៉ុណ្ណេះសិនបោះដើមទុនណាហើយដល់ពេលប៉ុនចប់ចាំយើងតតាមភាសាទៀតមែនទេញោមបងប្រុសហ្នឹងហើយអាហ្នឹងយើងចឹងតាអីវាមួយយ៉ាងរបស់គេដែរចឹងបាត់គេម៉ែអូចង់បានកូនចឹងចឹងណាលឺញោមមិនចង់បានអាកូនចោលមកសៀតខ្លះទេកូននោះចោលមកសៀតហ្មងមួយថ្ងៃថ្ងៃប្រទេសកចៃលុយឯងឯសួរប្រពន្ធធ្វើអីប្រពន្ធវាថ្ងៃទៅលេងតែបៀមនុស្សប្រពន្ធណាគេប្រពន្ធទឹកគ្រូផិនមុធីហើយដល់សួរតណាទៅដល់វិញមានប្រពន្ធប្រពន្ធអីលក់មាសអត់មានមុខរបរអីធំដុំផងលក់តែពេជ្រឯងមាសអានេះយើងសរសើរខ្លួនយើងនោះបើទៅវិញមិនដឹងមិនមកទេមើលអឺវាមនុស្សវាអត់ទៀងទេញោមមែនទេអាពេលពោះអត់មកនិយាយចឹងអាពេលសឹកទៅវិញមិនដឹងមិនមកទេតែអស់ទៅដល់គ្នានឹងញោមមែនទេអាត្មាប្រាប់ញោមថាអាត្មាអត់ពោះមកជីវិតទេលឺហ៎អស់និស័យធម្មទៅត្រឹមហ្នឹងហើយហើយញាតិញោមណាចង់និយាយដើមនិយាយអ្នកខ្លះនិយាយដើមមែនតាអត់បួសល្បីល្បីដល់ពេលសឹកយកប្រពន្ធនោះគឺឯងបួសល្បីនិយាយសធរអាសឹកវិញយកប្រពន្ធអញអត់ឲ្យយកប្រពន្ធសឹកដល់កាច់យកអីក្នុងអង្គុយជង្គុកអីគេហ្នឹងមែនទេញោមគេចង់មានគ្រួសារបថុជជនណាញោមណាមែនទេបថុជជនតែជនបថុជញុចតាដើមស្រួលបុកដើមឈើងាប់ទៀតមែនជននេះណាមែនរួចចាស់មែនព្រះអរហន្តណាអាត្មាមិនជនបថុជញុចណាតែតអស់និស័យសឹកទៅវិញស្ដីប្រពន្ធបើគេយកយកបើគេអត់យើងនៅម្នាក់ឯងទៅមុខរបរទៅខ្វះអីការងារមិនធ្វើត្រូវពើឬអេតចាយទៅលុបស្ករទាញអីទៅទាញលិតទាញលិតតែគ្នាឯងទៅកង្វល់អីច្រើនឲ្យតែមករស់មករស់សិនមកញោមបើអស់ទៅហើយទៅធ្វើម៉េច ខ្វះអីអ្នកបួសទៅវិញអ្នកបួសទៅវិញដល់ពេលអ្នកខ្លះគេគេមើលងាយដែរប៉ុន្តែធ្វើហ្នឹងកម្មឯងញាតិញោមនឹងហ៎អូយលោកបួសជាគីឡូជាសាឡានគ្រាន់បើដល់ពេលសឹកទៅវិញឲ្យចន្លាក់ចឹងហ៎ហើយធ្វើមិនវាកម្មគ្នាវាត្រូវចឹងញោមមែនទេជួនកាលការខ្សែគប់ខុសទៅក៏វាមួយយ៉ាងដែរចឹងមកអាការខ្សែគប់សំខាន់ណាស់ណាញោមមែនទេអត់ដូចញាតិញោមខ្សែគប់ខ្សែគប់សមិទ្ធល្អសអ្នកធ្វើប៉ុនឃើញបានមកគ្នាពេញផ្ទះហ៎ឃើញហ៎ណាញោមយាយញោមយាយតនាមអីគេមិញហ៎អអីគេជាអងហ៎នេះអងស្មានលោកជំទាវអងនេះអូលោកយាយព្រំអងហើយឯអាដាមស្រីសឿនតម្លើងថ្មីមិញហ្នឹងឡើងឲ្យព្រែថ្ងៃហ្នឹងឡើងឯអាដាមលោកជំទាវហ្មងវាធំថ្ងៃធំហ្មងអសូមជឿសូមជឿឯអាដាមស្រីសឿនចឹងហ៎ដល់ហ៎លោកជំទាវព្រំអងដល់ណានោះនៅនោះនៅលើអូយនិយាយអស់តោះហ្មងចឹងបាទអាត្មានិយាយថាម៉េចគិតទៅមុខទៅបើបានមានពុនមានកូនគេធ្វើបន់ឲ្យចឹងមិនដឹងសប្បាយចិត្តមិនញោមមែនទេអាត្មាសួរតាមត្រង់ញោមកូនកូនសប្បាយចិត្តទេសប្បាយអត់ស្ដាយលុយមែនទេអឺទៅស្ដាយអីលុយប៉ុណ្ណឹងហើយយើងងាយណាយើងយកងាយណាហើយញោមសិនអ្នកមានបុណ្យហ្នឹងណាសិនអ្នកមានបុណ្យហ្នឹងមុខមុខហ្នឹងឯងបើអត់បុណ្យមិនមែនបានដល់ថ្នាក់ហ្នឹងទេបើអត់បុណ្យនៅរាវខ្ចៅហ៎មែនទេបើអត់បុណ្យនៅមើលគូនៅសក់បែកពេញក្បាលនៅដើរទ្រេតទៅទ្រេតមកអសិនអ្នកមានបុណ្យហើយមានគ្រួសារហ្នឹងមិនស្រួលតែគ្រួសារគេហ្នឹងបើសិនត្រូវគ្នាទៀតហ្នឹងស្រួលគេអត់ចេះឆ្លោះគ្នាទៀតដៃបុណ្យស្រឡាញ់នេះដូចញោមដូចព្រះអង្គគ្រូសួរអញ្ចឹងសឹកអីគេបងនេះមិនបងស្រឿនទេហើយអូនអូនអងនេះពីមុនមកគេហៅចឹងមែនបែបបែបមុនមកហើយជាពិសេសអាពេលការហើយគេដឹកដៃគ្នាដឹកគោគេហូបបាយគេញ៉ាំដាក់គ្នាទៅវិញទៅមកទៅវិញទៅមកអូសម័យឃើញរឿងហ្នឹងបែបសប្បាយក៏ប៉ុន្តែយ៉ាងដែរអើហើយដល់ពេលបានកូនទាំងអស់ប៉ុន្មានអ្នកមិញ4អ្នកមកញោមណាខ្លះអឺ1 2 3បាត់1បាត់អូដល់កន្លោះពីកូនកូននេះម៉ែអូអត់សុំស៊ីគ្នាមិននិយាយរឿងស្បត់តារឿងស្បត់តាប៉ុន្តែកូនមកលេងមកហឹងមកហឹងហ្មងមានសាច់បងបាទហ្នឹងវាគេថាគេសប្បាយចិត្តទៅគេហូបបានរានលក់ស្រួលហើយតែគេអត់ខោងទេយល់មែនទេនឹងអត់ដូចព្រះអង្គគ្រូផិនវិធីទេព្រះអង្គគ្រូផិនវិធីកូនលោកច្រើនតាមពិត430ប្រហែល35អង្គទេ30អង្គ430អង្គហើយលោកមឹងមឹងងាប់ហ្នឹងបែរទេញោមហើយអាលោកចាំលោកមឹងមឹងឆ្លៀតនិយាយដើមលោកទៀតណាយីល្អហៅចូលទុកទឹកខោ3ញ័ររាប់មួយអាមិនដែលទៅវត្តមិនដែលធ្វើបន់ធ្វើទៀនណាដល់ពេលបង្ហោះ Facebook អីលោកចេះចោះបួសអីទៅគេថាបង្កើតមុខរបររស់ស៊ីអើបើអត់រស់ស៊ីលោកទាំងអស់ហ្នឹងមិនបានអីស៊ីចង់ឌឺមែនទេអើលោកច្រាមមិនថតសម័យឥឡូវគេមានទូរស័ព្ទគេមាន page គេមាន YouTube មានអីទៅថត Facebook ទៅបង្ហោះផ្សព្វផ្សាយទៅញាតិញោមនៅក្រៅប្រទេសញាតិញោមនៅកូរ៉េនៅជប៉ុននៅម៉ាឡេស៊ីនៅអ៊ីរ៉ង់អីទៅគេជួយខ្លះមកអ៊ីរ៉ង់ក៏រុំបាញ់គ្នាអាសមុទ្រប្រហែលទៅតឹង37គីឡូណាផ្លូវចេញចូលដឹកប្រេងលុះគ្នាឥឡូវវាយកមកជើង2លានឡាងាប់ក្រងាប់ចឹងបាទឥឡូវសាំងសុទ្ធឥឡូវ6500ឥឡូវអត់ហ៊ានចាក់ច្រើនណាបងគ្រូលោកចាក់បន្តិចតិចចាក់តែមកពេញមកពេញពេញពេញហើយដល់ពេលចាក់ឲ្យមើលមុខអាត្មាអាត្មាធ្វើអត់ដឹងចាក់យើងធ្វើអត់ដឹងយើងធ្វើអត់ចាប់អារម្មណ៍ទាំងអស់រឿងណាដែលធ្វើអស់យើងធ្វើមិនដឹងតែរឿងណាដែលធ្វើបានយើងធ្វើមើលយ៉ាងតិចឆ្លាតដែរក្មេងក្មេងឆ្លាតទេតែបើអញ្ចឹងគេមិនមែនឲ្យធ្វើជាគ្រីតនំសូទេលើយោហើយជាគ្រីតនំសូអាត្មាធ្វើយូរគ្រីតនំសូធ្វើតាមពីនៅតូចទៅឥឡូវនៅតូចដែរអត់ធំទេបាទប៉ុណ្ណឹងឥឡូវបាន56គីឡូឡើងទៅមិញឡើងទៅ56គីឡូក៏ពោះ1.50ម៉ែត្រនេះដូចចិត្ត1.60ម៉ែត្រដែរតែព្រោះតាមប៉ិនបើមានធំអីទៅធាត់ដូចញោមប្រយទៅបែបមើលរៀងណាចទេញោមមែនទេតែដូចស្គមអីណាស្គមណាអត់មែនញោមនិយាយឡើងឡើងទៅនោះញ៉ាត់ទៅណាហើយសង្ស័យបែបមានបុណ្យមានកាយណាទៀតផងដឹង អូមិនមែនមកកន្លែងឥឡូវប៉ុន្តែសើជាយុបនទៀនកាយញឹកមែនប៉ុន្តែនៅតែមានលុយធ្វើចោលឲ្យឆ្ងល់មែនទេញោមញោមខ្លះទៅអ៊ូ3រោងញោមខ្លះ4រោងអាត្មាគេប្រាប់ការទេតាថ្ងៃ27គេប្រាប់ការទេនៅកំពង់ចាមដូចជាការលើការបកាកូនសិស្សកូនសិស្សគេសាច់ទៅវាធ្វើការប្រហែលឆ្នាំត្រូវគេការឆាប្រាប់ឯងហើយដល់អញ្ចឹងវាទៅចូលរួមគេដល់អាវ៉ាគេតិចតួចទៅគេការឲ្យជូនពរគេទៅយល់មែនទេហើយយើងលោកនៅលោកទៅហើយមានអីត្រូវពិបាកអាហ្នឹងអត់មានត្រូវពិបាកអញ្ចឹងញាតិញោមអត់គ្នាថ្ងៃនេះយើងធ្វើបុណ្យជូនគាត់ឲ្យគាត់សប្បាយចឹងឥឡូវគាត់សប្បាយតបតែហើយអត់ពិបាកទេណាញោមណាកុំកើតទុកអីទាំងអស់នៅឲ្យឈាមអ្នកកូនចៅទាំងអស់គ្នានឹងចាំតែគេលើកដៃសាពះទេអញ្ជើញចូលនេះចូលនោះហូបអីហូបអីពេញទឹកពេញដីអាហ្នឹងរៀបចំចាប់ចែងតែប៉ុណ្ណឹងទៅហើយដល់ថ្ងៃស្អែកហ្នឹងយើងធ្វើបុណ្យឧទ្ទិសជឿនញាតិនៅជូនញាតិទៅញោមលោកចាស់អានឈ្មោះមកមកមិនទេធေါ်អីទេបន្តិចទៀតចប់ហើយម៉ោងប៉ុន្មានហើយម៉ោងអូម៉ោង4:16នាទីចេះឃើញនៅភ្លឺភ្លឺស្មានតែម៉ោង3ហ្នឹងតែនឹងសំណាងល្អកណានិយាយពីអង្គរួចខ្លួនតែចប់ឲ្យប្រូយណិតមកលោកម៉ានអត់ដល់លោកនេនលោកនេនទៅអង្គុយភ្នែកដេញឡងដេញឡងដូចអាបលោកនេនអាណិតលោកដែរកាលក្មេងមិនចឹងមែនទេញោមមកប៉ុននេះមកទោះមកប៉ុនឃើញប៉ុនគេចឹងអូសបាយសបាយញោមសបាយចឹងបាទធ្វើប៉ុនណាញោមកុំប្រកាន់ណាលោកប៉ុនមកដែរឲ្យទៅលោកលឺឯងតូចជាងហ្នឹងដែរឲ្យទៅពុះយកមកចង់ហេវក៏គ្របទៅទិញក្រគ្របទិញអានឹងយើងហ្នឹងគឺមិនក្មេងតែប្រកាន់ណៃទៅញាតិញោមទៅញាតិញោមឃើញវីដេអូមួយលោកលោកនេនដែលម៉ែមិនគាត់សរសៃភាសានោះញាតិញោមឃើញវីដេអូហ្នឹងឯងអាត្មាមើលមកទៅអាត្មាយំអីចុះមិនបានបានលុយឲ្យម៉ែឲ្យម៉ែជិះប៉ះទៅដាច់សើដៅធម្មតាតាមណាញាតិញោមមែនទេហើយដល់សេចក្តីសុខឲ្យម៉ែធ្វើម៉េចបើបើគ្នាអញ្ចឹងហើយកូនគ្នាក្មេងដែរអញ្ចឹងតាមដំណើរប៉ុន្តែញាតិញោមមិនបាច់ទៅរឹសគុណទេអារឿងចឹងចឹងហ៎បើយើងនិយាយថាម៉ែយើងណាព្រះរបស់យើងណាឲ្យគាត់ចឹងបើយើងបោះបង់គាត់ទៀតវាទៅមិនទៅអញ្ចឹងទៅស្នើទៅនេះជាពិសេសឧបជាយាចានេះគ្រូគ្រូប្រសង់ដែលជាចៅអធិការនេះបានអប់រំបានបួសបានយកម៉ែឲ្យមកចិញ្ចឹមឯងម៉ែមកចិញ្ចឹមឯងអញ្ចឹងល្អហើយនេះញាតិញោមណាអឺញោមណែអានោះបាបរបស់គាត់ប៉ុន្តែយើងគ្រប់គ្នាសិនអ្នកមានប៉ុនហើយបើប៉ុននេះមិនដឹងប៉ុនអីទេស្រួលយើងខ្លះចង់រស់យូរឲ្យយូរខ្លះយូរកម្មក្រាស់ក៏មិនដឹងនិយាយខ្ញុំខ្លះយូរកាន់តែយូរកាន់តែក្រាស់មែនទេញាតិញោមញាតិញោមខ្លះកាន់តែចាស់ទៅកាន់តែពិបាកកាន់តែចាស់កាន់តែពិបាកកាន់តែវេទនាតែញាតិញោមកុំមកឈប់ធ្វើអីពីអ្នកតានិយាយហ្នឹងណាលឺហ៎ដល់ដើរចាយលុយអស់អាគេជូនប៉ុនម៉ានចាយអស់មានម៉ូតូមានឡានជីហ៎ហ៎មានម៉ូតូអត់មានឡានទេបងលួចបាននាំតបងឲ្យឥឡូវក្រុមហ៊ុន Ford ក្រុមហ៊ុន Toyota ក៏បាន Mazda ក៏បានឬអីយំទៅទៅទៅបងលួចអីលុកស្រែសងគេទៅមិនបាច់និយាយលេងមានម៉ូតូពីអ្នកតានិយាយនឹងជិះទៅចេញពីភូមិនឹងទៅផ្សារខាងលើនេះគេហៅផ្សារបីហ៎តែមកនេះធ្លាប់មកទីម្ដុំហ្នឹងអូមកទីនៅផ្សារកាលមុនហ៎មកចេះរនឹកចេះឆ្ងល់អីញោមគាត់ថាធ្លាប់ទៅទីម្ដងអូនេះទីផ្ទះញោមមកអត់ផ្ទះក្មួយហ៎ហ្នឹងហើយធ្លាប់ទីម្ដងគេចេះរមុខដែរបើអត់ចំណាំបានវាដឹងមុខមួយណាណាដឹងមុខមួយណាហើយលោកអាចារ្យកាលហ្នឹងទៅដែរអូអត់ប្រាប់លោកផងអត់កេះនិគុណកាលមុនយើងជួបនេះអត់នេះប្រាប់អានេះអេមកចេះអង្គុយរត់មកគិតតែធ្លាប់មកទីម្ដងមែនដល់ពីជីឡានមកមកឈប់អាកន្លែងវាស្រែមកដឹងហើយមកស្រុកនេះសបោគោស្រុកនេះគោវាច្រើនច្រើនណាគោហើយដល់ឈប់អាកន្លែងនោះបែបសង្ស័យទៅដាក់លខោនហើយដែរមិនដឹងកន្លែងនោះកន្លែងវាស្រែកាលនោះទៅឈប់អង្គុយលេងចាំចាំឲ្យមកទេសនានោះហើយញាតិញោមចេះឆ្ងល់អត់ឃើញលោកអត់ឃើញលោកលោកគៀនចង់ត្រូវកម្លាំងឡើងលួចមើលគេឆ្លោឲ្យខ្លះដឹងគេធ្វើអីចេះថាទៅញាតិញោមហ្នឹងឯងចឹងញាតិញោមសប្បាយចិត្តជ្រះថ្លារីករាយទាំងអស់គ្នាញោមឪពុកម្ដាយនេះក៏បានបុណ្យច្រើនសប្បាយចិត្តចំណែកកូនកូនធ្វើបុណ្យត្រូវប្លង់នេះញាតិញោមជាកូនកតញ្ញូកតវេទីប៉ុន្តែយើងបុណ្យចប់យើងនៅតែដឹងគុណគាត់ដែរមិនមែនដឹងតែថ្ងៃបុណ្យហើយឈប់ដឹងទេណាដឹងរហូតញោមរហូតដល់គាត់អស់អាយុទៅក៏យើងនៅតែដឹងដែរ នឹងនៅតែធ្វើបុណ្យកុសលនឹងជូនគាត់គ្រប់ពេលគ្រប់កាលទាំងអស់អាហ្នឹងកុំចោលអសោះអាហ្នឹងបានថាលោកឪពុកម្ដាយមេដាបិតានេះគឺជាមនុស្សដែលចេះអប់រំកូនចៅប្រុសស្រីដើរតាមគន្លងធម៌សមាធិហើយកូនចៅដើរទៅតាមអាហ្នឹងសុកតពូតតកូលញោមគ្រួសារហ្នឹងអត់បាត់បង់ទៅណាទេឬញោមភូមិអីភូមិ3ហ្នឹងតែភូមិ3ហ្នឹងផ្សារ3ទៀតអាផ្សារ3ហ្នឹងវត្ត3ទៀតហើយព្រះអង្គមួយនេះឈ្មោះ3ទៀតចេះថានឹងឈ្មោះអីផងទៀតទឹក3ទាំងអស់ញោមហ្នឹងហើយព្រះអង្គទាំងគង់នៅវត្តចិត្តនេះដែរទេព្រះអង្គ នៅខាង អូនៅពោធិ៍សាត់ហ្មងមកតាំងពោធិ៍សាត់ឆ្ងាយញោមវត្តតំណោះបែងជុំអត់បែងជុំហៅតំណោះអីអូឈ្មោះអត់ទៅព្រោះដូចវត្តអាត្មាទេវត្តអាត្មាគិរីសោភ័ណ្ឌហៅភ្នំជីសូហើយបើសិនមានទូកងដាក់ឈ្មោះសំណាងសែនជ័យបាមីភ្នំសូឥឡូវបើមានទូកងហ្នឹងហើយបើអត់មានទូកងជើងដាក់ដាក់តែប៉ុណ្ណឹងឈ្មោះភ្នំសូតំបន់ទេសចរហើយឥឡូវញាតិញោមមានគេទៅលេងច្រើនណាឥឡូវនេះគេបន្តិចគេទៅគេធ្វើស្អីស្អីខាងកើតភ្នំច្រើនណាមិនដឹងធ្វើស្អីខ្លះទេអាត្មាមិនដឹងទេអាត្មាកសាងទៅសាលាឆាន់តែកន្លែងអីអីវត្តទេណាញាតិញោមហ្នឹងហើយអនុមោទនីដាក់បានបានអីសុំទោសញោមណាហ្នឹងគាត់អាត្មាសប្បាយចិត្តទេនិយាយចាំអានេះនិយាយភាពស្មោះត្រង់ក្នុងចិត្តគឺសប្បាយចិត្តរីករាយជាមួយញោមញោមម្ចាស់ដើមបុណ្យញោមកូនចាំម្ចាស់ដើមបុណ្យហើយញោមទាំងអស់គ្នាហ្នឹងអ្នកដែលមកអស់គ្នាហ្នឹងសប្បាយចិត្តជ្រះថ្លាជាមួយគ្នាណាញាតិញោមអនុមោទនីសាធុឲ្យចង់បានបុណ្យតិចមើលអនុមោទនីណាហ្នឹងបានគេហៅសប្បាយចិត្តពីតាណាសប្បាយចិត្តធ្វើមុខដូចគេចាប់ខុសមែនទេស្គាល់មុខដូចគេចាប់ខុសហ៎អាដល់ពេលយើងនិយាយទៅមុខអេអាហ្នឹងចាប់ខុសហើយចាប់អត់ត្រូវទេតែបើធ្វើមុខចាប់ត្រូវទេញ៉ឹមនេះដូចចាស់ដើមមកញ៉ឹមនេះអឺកលេចអឺកកើតទេអាដូចញោមប្រុសមកពីអីពោធិ៍សាត់ទេហ្នឹងកំពង់ឆ្នាំងពោធិ៍សាត់ច្រើនខេត្តមក3ខេត្តហើយអូពោធិ៍សាត់ដែរសមមមាននេះហើយអត់មាននេះទៅវិញទៅយប់ហើយនៅមើលតែខោទៅណាតែមើលឲ្យថតញើលោកនឹងសូមើលផងណាបានស្ដាយដែរចង់មើលខោនៅបើគាត់ខោមើលញាតិញោមខ្លះឆ្ងល់ឆ្ងល់គាត់ដែរគាត់មើលខោគាត់ទៅស្អប់អាតួកាយទៅទៅគប់គ្នានោះអេក្នុងរឿងគ្នាសោះហ្នឹងមានតែកាលមុនវាយឡើងវាយដល់លើរោងខោមានទេញោមអេតាមពិតអត់ដឹងគ្នាលេងរឿងមិនឲ្យធ្វើអញ្ចឹងអត់ធម្មតាគាត់មិនមានពាត់វាយវាអាពាត់ខ្មៅវាយមានឈឺទេអាហ្នឹងហើយដល់មានណាញាតិញោមខ្លះនេះដកដកទឹកសុទ្ធដុំថ្មគប់ទៅរកគាត់ឯក្នុងរឿងគេសោះហ្នឹងញោមមកកុំមកលឺហ៎ញោមអង្គុយចាំតែយំមករឿងពីគុណធីចាំតែទឹកភ្នែកទៅលឺហ៎ចាំតែមើលទៅបាយតែមិនមកសុំគេនៅមើលខោនចាំទៅវិញក៏អត់អីជីដែរលឺញោមមកចូលចិត្តមើលអាខោនអីហ្នឹងអាយ៉ៃអីជាពិសេសចបៃអីហ្នឹងចូលចិត្តណាហើយបើចបៃចូលចិត្តស្ដាប់មកចបៃពូតច្រើនពូតហ្មងហើយគាត់ទៅសមោះប្រហោងហ៊ូលមកម៉ូតូអូតូកន្ទុយលមកដែរចូលសមោះកើនោះហើយដូចគាត់ជ្រៀងដល់នេះក៏ថ្លៃយើងសប្បាយចិត្តណាគាត់តែឃើញកលះអាចខយមកបកាច់ចិន7ថ្ងៃម្ដងហើយគាត់ឃើញកលះអាចហ្នឹងខ្ញុំស្គាល់កលះអាចទេអាកលះជើងយើងចឹងហ្នឹងអើគាត់តែឃើញកលះអាចថយមកបកាច់ចិន7ថ្ងៃសអើយសពីរទីបតាហែកមីកមើលរាល់ថ្ងៃទៅទីបតានោះអត់ឃ្លានដែរតែលោកក្នុងសោអត់ហើយតែញាតិញោមចឹងលេងសើចប៉ុណ្ណឹងទៅញាតិញោមលឺហ៎អនុមោទនីគុណគុណព្រះខ្ញុំមានតកយសូបានលើកឡើងក៏គឺក្រុមអស់ចិត្តហើយញោមអស់ចិត្តហើយបើគាត់អស់ចិត្តទេឲ្យថែមទៀតថែមទេព្រោះផ្លូវឆ្ងាយណាហើយក៏ចាស់បុណ្យមានគ្នាមកបដើបដើហើយហើយបានទទួលគ្នាផងហើយយើងចិត្តចូលឆ្នាំហើយយល់ណាចិត្តហើយនៅប្រហែលជាដូចជា20ថ្ងៃអីទៀតទេបើថ្ងៃចូលឆ្នាំ ឥឡូវថ្ងៃនេះថ្ងៃទី25ថ្ងៃ14 13 14មេសាហ្នឹងចូលចូលឆ្នាំហើយតែត្រៀមអីខ្លះហើយមានត្រៀមមន់ត្រៀមទាទុកតាប្រកូនខ្លែងណាហើយឆ្នាំនេះញាតិញោមទាំងអស់គ្នាសប្បាយចូលឆ្នាំគួរក៏បីសប្បាយក្នុងធ្វើល្អព្រោះប្រទេសយើងក៏តាមជាដែនក៏មិនទាន់សុខសប្បាយដែរណាញោមណាកងទ័ពដែលបានតលីជីវិតកន្លងមកក៏ច្រើនអ្នកហើយប្រជាពលរដ្ឋខ្មែរយើងនៅតាមទីដែនបាត់បង់ដីធ្លីផ្ទះសម្បែងក៏ច្រើនអ្នកភេសឹកអ្នកភេសឹកក៏ច្រើនហើយម្យ៉ាងកងទ័ពដែលរងរបួសកំពុងតែព្យាបាលជំងឺក៏នៅច្រើនកងទ័ពដែលកំពុងតែប្រុងប្រៀបប្រុងប្រយ័ត្ននៅតាមខ្សែប្រកបព្រំដែនហ្នឹងក៏ច្រើនចឹងទេយើងអ្នកប្រជាពលរដ្ឋក៏ជួក្រោយនេះយើងសប្បាយយ៉ាងម៉េចយ៉ាងណាគឺសប្បាយតែមានព្រំដែនកុំឲ្យដូចឆ្នាំឆ្នាំកន្លងទៅមានជះទឹកផងមានបាតសៅមានរំមានរែកបាយសក្រឹកក្រែងនេះវាខុសក្បួនចូលឆ្នាំផងហើយនឹងមិនស័ក្តិសមជាមួយនឹងកលៈទេសៈដែលប្រទេសយើងប្រទេសជាតិរបស់យើងកំពុងតែមានបញ្ហាដោយចៅសៀមឈ្លានពានមកលើទឹកដីកម្ពុជាយើងអដឹកនាំក៏គាត់បានមានប្រសាសន៍ដាស់តឿនដល់ប្រជាពលរដ្ឋហើយឆ្នាំនេះមិនឲ្យមានបាញ់ទឹកជះទឹកអីទេណាញោមណាអាហ្នឹងមិនមែនជាប្រពៃណីផងហើយវាខុសកលៈទេសៈផងអញ្ចឹងសូមញាតិញោមទាំងអស់ប្រជាពលរដ្ឋពិសេសក្មេងៗជំនាន់ក្រោយហ្នឹងកុំយកវប្បធម៌ដែលមិនល្អយកមកសាបព្រួសនៅក្នុងប្រទេសរបស់យើងវប្បធម៌ដែលល្អគឺក្នុងបុណ្យចូលឆ្នាំលេងល្បែងប្រជាប្រិយល្បែងប្រពៃណីងូតទឹកជូនមេដាបិតាសំដែងនៅភាពកតញ្ញូជាមួយអ្នកមានគុណជួបជុំគ្នាទៅធ្វើបុណ្យសុនទានស្រាប់ធម៌ទេសនាហើយពិសេសហ្នឹងគឺសូមកុំភ្លេចពេលដែលញាតិញោមមានចង្ហាន់បិណ្ឌបាតទៅប្រគេនព្រះសង្ឃបាំងស្គរហ្នឹងកុំភ្លេចឧទ្ទិសកុសលជូនទៅដល់វីរៈកងទ័ពរបស់យើងដែលបានពលីជីវិតណាញោមណាព្រោះពួកគាត់ទាំងអស់សុទ្ធតែជាអ្នកមានគុណរបស់យើងថែរក្សាប្រពៃណីវប្បធម៌របស់ជាតិយើងផងថែរក្សាទឹកដីរបស់យើងផងហើយនឹងថែរក្សាជីវិតយើងជីវិតក្រុមគ្រួសារយើងថែរក្សាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់យើងបើសិនជាអត់មានពួកគាត់ពលីជីវិតតតាំងជាមួយសត្រូវទៅឆ្លងយកទឹកដីបានយើងនឹងក៏បាត់បង់ជីវិតក៏បាត់បង់ទ្រព្យសម្បត្តិបាត់បង់គ្រួសារដែរប្រាប់បានទេញាតិញោមក៏អញ្ចឹងមិនមែនជារឿងតូចតាចទេជារឿងដែលយើងត្រូវដឹងគុណដល់ពួកគាត់ហើយនឹងផ្សាយនៅមេត្តាធម៌ទៅដល់កងទ័ពយើងសូមឲ្យកងទ័ពយើងទទួលបានជោគជ័យណានៅក្នុងឆ្នាំនេះកុំភ្លើតភ្លើនដើរហើរឆ្វេងឆ្លាយខុសទំនងណាញោមណាធ្វើឲ្យត្រូវទំនងហ្នឹងគឺថាជាខ្លឹមសារដែលយើងធ្វើល្អដាក់គ្នាទៅវិញទៅមកបុណ្យចូលឆ្នាំថ្មីសិរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេវតាក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីក្រមុំគប់ទឹកទៅរកកំឡោះបរោះបន្លំចាប់ប៉ះស្រីស្រីគប់ពេកចុះឡើងជួបនឹងគ្រោះភ័យតើចូលឆ្នាំថ្មីប្រពៃត្រង់ណាបុណ្យចូលឆ្នាំថ្មីដែលប្រពៃពិតជួបជុំញាតិមិត្តមេត្តាបិតា ទៅវត្តស្រាប់ធម៌ប្រសង់ទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាត្បិតអីជីវិតមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាសគ្រប់ពេលវេលាតែក្មេងឥឡូវច្រើនតែមិនសូវជាគ្រោះថ្នាក់ក្រំគ្រាស្លាប់ច្រើនជាងចាស់ណាញាតិញោមអញ្ចឹងបងចូលឆ្នាំថ្មីមិនមែនជុំគ្នាផឹកស្រាលេងបៀដើម្បីទទួលឆ្នាំថ្មីទេអត់ទេគឺចូលឆ្នាំថ្មីជួបជុំមេត្តាបិតាធ្វើស្ដីល្អស្ដាប់ធម៌ហ្នឹងជាបងចូលឆ្នាំថ្មីដ៏ល្អប្រពៃសម្រាប់ប្រជាជាតិខ្មែររបស់យើងសូមឲ្យញាតិញោមទាំងអស់គ្នាបានសុខចម្រើនក្នុងឆ្នាំថ្មីណាញោមណាអនុមោទនាសមាធិទាំងពីរព្រះអង្គបានឱកាសលើកឡើងនៅពធទេសនាមកប្រមាណប៉ុណ្ណេះលើកលួសខ្វះខាតដោយប្រការណាមួយលេងសាយយ៉ាងណានោះក៏សូមឲ្យញាតិញោមកណាមចាស់គ្រប់ព្រះអង្គជាស្រ័យអភ័យទោសសូមឧទ្ទិសបុណ្យកុសលជូនដល់បុព្វការីជនមេត្តាបិតាញាតិរបស់ចាស់បុណ្យទាំងបាមានសូមបានទទួលអនុមោទនានៅបុណ្យកុសលនេះបីខានជូនបុណ្យកុសលដល់ញោមប្រុសញោមស្រីទាំងពីរដែលកូនចៅមានទឹកចិត្តកតញ្ញូកតវេទីទាំងគុណគោរពធ្វើចាត់ចែងយុទ្ធពិធីបុណ្យសម្រាប់ប្រជាជនជូនសូមឲ្យមានប្រជាជនអាយុយឺនយូរវែងជាមលុបដល់ប្រជាសម្រាប់ពិធីចម្រើនបុណ្យកុសលដល់កូនចៅប្រុសស្រីផងនិងដើម្បីបានកូនចៅប្រុសស្រីគោរពបម្រើបានយូរវែងផងជូនពរកូនចៅទាំងអស់គ្នាដែលមានផលកតញ្ញូកតវេទីសូមឲ្យចម្រុងឲ្យចម្រើនតណាមណាផ្លូវចិត្តផ្លូវឆ្ងាយយប់ថ្ងៃស្រីណាក្នុងប្រទេសឬក៏ក្រៅប្រទេសផ្លូវទឹកផ្លូវគោកផ្លូវអាកាសសូមឲ្យពុទ្ធបារមីគុណបុណ្យបរតនត្រ័យវត្ថុស័ក្តិសិទ្ធិតាមជួយគុំក្រងឲ្យពរឲ្យជ័យប្រោះព្រំឲ្យសុខចម្រើនសុវត្ថិភាពគ្រប់ពេលគ្រប់វេលានិងគ្រប់ទីកន្លែងទាំងអស់ប្រគេនពរបកណាមចាស់គ្រប់គ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាបានជាសុខក្នុងមលុបពុទ្ធសាសនាទីបំផុតនៃជាតិរួចផុតចាកគ្រប់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាគិតទៅថាស្ដាប់ទៅអត់មានកន្លែងអាក្រក់ទេគឺស្ដាប់ទៅសុទ្ធតែកន្លែងល្អទាំងអស់ហើយអានេះមិនសំដែងហើយមិនកុហកមិនបោកប្រាស់ទេអានេះជារឿងពិតពីព្រោះលោកអ៊ំគាត់ជាមេវេនណានឹងគាត់ជាមេវេនហើយធម្មតាញាតិញោមដឹងស្រាប់ហើយធ្វើមេវេនអ្នកខ្លះគេចូលចិត្តអ្នកខ្លះគេមិនចូលចិត្តឮឯញោមពីព្រោះមេវេននឹងរវល់ច្រើនបន្តិចនឹងរវល់ច្រើនដូចជានៅខាងភូមិកចាងអីមិនតិចវត្តឯណាញោមអមានវត្តអង្គចង្អេនោះមួយទៅមានវត្តទួលប្រាសាទនោះមួយទៅមានវត្តទួលរវៀងនោះមួយទៅអមានវត្តអីវត្តភ្នំជីសូនោះមួយទៅអីស្រួលមិនស្រួលហ្នឹងមិនមែនតែប៉ុណ្ណឹងវត្តទេច្រើនវត្តហើយដល់ទៅពេលច្រើនវត្តធម្មតាតាមមេវេនឲ្យតែតាមវត្តតាមអារាមអីប្រជុំកិច្ចការងារអីផ្សេងផ្សេងត្រូវកសាងត្រូវធ្វើសមិទ្ធផលអីនានានៅក្នុងវត្តតែងតែដាក់មេក្រូអង្គាសលុយអីដាក់មេក្រូអង្គាសលុយទៅអ្នកខ្លះគេពេញចិត្តចូលអ្នកខ្លះគេមិនពេញចិត្តចូលអីបើតាមពិតទៅញាតិញោមមិនមែនជាប្រយោជន៍គាត់ផងជាប្រយោជន៍វត្តអារាមជាប្រយោជន៍សម្រាប់ជាតិជាប្រយោជន៍សម្រាប់សាសនាអាត្មាគាត់ទៅសុំញាតិញោមប៉ុណ្ណេះទេមេវេននេះតម្រាំនឹងហ៊ានធ្វើមួយមួយដល់អាកូនចៅគេឲ្យធ្វើបានធ្វើលើនេះញោមកូនកូននឹងដល់អាកូនចៅគេសម្រេចតែឥឡូវធ្វើទៅអ្នកស្រុកអ្នកភូមិគេស្រឡាញ់គេចូលចិត្តគេរាប់អានមនុស្សគាត់ចរិតល្អមនុស្សគាត់ចេះសន្តោសចេះសង្គ្រោះឲ្យអ្នកស្រុកអ្នកភូមិអាហ្នឹងគេលើកគាត់ឲ្យធ្វើមេវេនប៉ុន្តែធ្វើមេវេននេះគេស្អប់គេច្រើនបន្តិចត្រង់តែដាក់មេក្រូញឹកតែគាត់ថាអ្នកស្អប់ហ្នឹងមកវាអត់ចេះគិតមែនទេញោមអត់ចេះគិតឥឡូវយើងនិយាយថាបើរដូវកាលកាន់បិណ្ឌរដូវកាលកាន់បិណ្ឌនេះញាតិញោមកាន់បិណ្ឌប្រមាណវត្ត វត្តញោមញោមធ្វើទៅប្រមាណវត្ត5វត្តនិង5វត្តហើយ5វត្តនេះមិនមែនមួយវត្ត10 20ម៉ឺនអីធ្វើកាន់បិណ្ឌហើយទេអត់ហើយទេណាហ្នឹងហើយគ្រប់សពបែបយ៉ាងទាំងអស់ញាតិញោមចំណាំមើលឲ្យតែរដូវកាន់បិណ្ឌពេលល្ងាចហ្នឹងតាតាមីវីហ្នឹងទៅមុនគេហើយមួយមេភូមិនឹងទៅមុនគេទិញអីវ៉ាយអីវ៉ាន់ទៅមានទៀនផងមានធូបផងមានភេសជ្ជៈផងជួនកាលមើលឃើញយកតាំងពីស្បែកជ្រូកទៅផងគ្រឿងប្រដាប់ប្រដាបបរព្រឹកទៅផងមានប៊ីចេងមានខ្ទឹមមានស្ករគ្រប់សពបែបយ៉ាងទាំងអស់ហើយរបស់ទាំងអស់ហ្នឹងបានមកពីណាបានមកពីគាត់ដាក់មីក្រូលឺញោមបានមកពីគាត់ដាក់មីក្រូហើយញាតិញោមខ្លះគាត់យល់ច្រើនទៅតែមួយវេនដាក់10000ឬក៏20000អីទៅវាស្រួលដោះស្រាយបន្តិចតែដល់ទៅពេលមួយវេនខ្លះដាក់5000ដាក់5000នេះសម្លក់មុខឯងទៀតណាមែនទេញោមដាក់5000នេះសម្លក់មុខឯងដើរមកឌឺស្ដោះទៅមាត់ធ្វើបីចឹងបាទអាត្មាប្រាប់ញាតិញោមមកហើយថារឿងមេវេននេះអត់ស្រួលទេហើយអត់មានប្រាក់ខែទេមេវេនហ្នឹងនោះញោមដែលឃើញមេវេនណាមានប្រាក់ខែទេលោកចាអត់ដែលមានទេមានតែគេស្អប់ប៉ុន្តែញាតិញោមអ្នកស្អប់ហ្នឹងចេះគិតដែរហើយយើងគួរទៅសើគាត់ទៅបានគាត់ចេះធေါ်ចេះអាបកោប្រកាសដឹកនាំញោមធ្វើបុណ្យធ្វើទានហ្នឹងយើងទៅសើគាត់ទៅជាឱកាសរបស់យើងហើយហើយដូចជាលបងគាត់បានរៀបរាប់ពីខាងដើមមានធ្វើផ្លូវផងមានធ្វើសាលាដំណាក់សាលាឆទៀនហ្នឹងផងឯងគៀសលុយយកទៅធ្វើហ្នឹងយកទៅណាធ្វើដាក់រួមក្នុងភូមិអីតាដល់ទៅពេលខែមន់សល់ទៅខែច្រូតកាត់ហើយចង់ធ្វើបុណ្យធ្វើទានវាស្រួលដែរឬអត់ញោមវាស្រួលដែរអាហ្នឹងល្អអាហ្នឹងមនុស្សគេល្អទៅមិនមែនមនុស្សអាក្រក់ឯណានោះល្អទៅនាំញោមឲ្យទៅឋានសួគ៌ឯតានាំញោមឲ្យសុខឯតានាំញោមឲ្យចម្រើនឯតាអាហ្នឹងយើងអស់គ្នាពិចារណាគិតទាំងអស់គ្នាព្រោះជីវិតរបស់យើងគ្រប់គ្នានេះអត់យូរទេអត់យូរហើយជួនកាលស្លាប់ទៅវិញអត់ល្អដូចសពតាដែលស្លាប់ទៅនឹងផងនេះមានណាញាតិញោមអ្នកខ្លះនៅរស់អាក្រក់ចង់ងាប់ប៉ុន្តែដល់ពេលធ្វើប្រវត្តិរូបសង្ខេបល្អជាងអ្នកធ្វើបុណ្យផងហើយកាលពីនៅរស់ម៉ែឪហើយរកតែរឿងគេក្នុងស្រុកក្នុងភូមិនៅមិនចេះត្រូវអាណាសំបីឆ្កែរត់កាត់មុខផ្ទះក៏អត់បានជិះម៉ូតូកាត់ទិញទួចក៏អត់បានឈប់ក៏អត់បាននិយាយពីធ្វើតែអំពើអាក្រក់អត់ដែលចេះដើរធ្វើបុណ្យធ្វើទានមិនស្រូវមិនត្រូវជាមួយគេក្នុងស្រុកក្នុងភូមិតែដល់ពេលស្លាប់ទៅហើយនិយាយពីប្រវត្តិរូបល្អទាំងអស់អាត្មាធ្លាប់ទេសត្រង់ទេតាមកធ្លាប់ទេសត្រង់ទេសនៅស្រុកបាទីមកទេសត្រង់ហ្មងដោយសារអាត្មាដឹងប្រវត្តិរឿងគាត់ទាំងអស់ពីព្រោះគាត់មិត្តភក្តិញោមអាត្មាអញ្ចឹងញោមអាត្មាបែបវាអាក្រក់បន្តិចដែរប៉ុន្តែមិនខ្លាំងពេកទេហ្នឹងហើយអាក្រក់បន្តិចដែរប៉ុន្តែមិនខ្លាំងពេកទេម៉ែនិយាយហ្មងមកទេសហ្មងប្រវត្តិគាត់នេះខ្ញុំឯងអានធ្វើម៉េចយើងត្រូវអានអញ្ចឹងហើយវាអត់អាចអានអាក្រក់តែដល់ពេលអាត្មាទេសអាត្មាប្រាប់ញោមញោមនៅស្រុកហ្នឹងថាប្រវត្តិគាត់កាលពីមុនជុលតាមន់ហេលៈប៉ោងឯងហើយគាត់ក្រទល់ដល់ថ្ងៃនិយាយមែនណានិយាយមែនតែសារហេតុអីគាត់គិតខុសដល់ពេលគិតខុសអញ្ចឹងទៅខ្សែគប់មនុស្សខុសដឹងហើយតែខ្សែគប់មនុស្សខុសគឺខាតទាំងអស់ខាតតាំងពីពេលវេលាខាតតាំងពីទ្រព្យសម្បត្តិអន្តរាយតាំងពីកិត្តិយសគេឈ្មោះគឺទាំងអស់ហ្មងញោមហើយដល់ពេលទីបំផុតទៅដល់តែចាស់ហើយបានគាត់ដឹងខ្លួនដល់ពេលដឹងខ្លួនកូនចៅរបស់គាត់ល្ងងទាំងអស់អត់មានពីណាបានរៀនបានសូត្រទេពីព្រោះហេតុអីបានជាមិនបានរៀនបានសូត្របើសិនទៅរៀនទៅសូត្រវាអត់ទ្រព្យសម្បត្តិអត់ឱកាសអត់ពេលវេលាមានតែធ្វើការសំណង់ហើយដល់អនាគតទៅធ្វើការសំណង់ចូលស្ដីគេអ្នកធ្វើការអេស៊ីដាគេមិនមើលមុខយើងទេញោមជឿអីញោមបើសំណង់ដូចគ្នាគេយកញោមអអ្នកធ្វើការរោងចក្រទៅចូលស្ដីទៅចូលស្ដីកូនចៅខាងនាយករដ្ឋកោទឹកអាណាគេយកបើរោងចក្រដូចគ្នាគេយករោងចក្រមែនទេលោកចានឹងចឹងចម្រើនពរញាតិញោមពិចារណាគិតទាំងអស់គ្នាថាដំណើរជីវិតរបស់គាត់នេះទោះបីជាគាត់ស្លាប់បាត់បង់ជីវិតទៅក៏ពិតមែនតែកិត្តិយសគេឈ្មោះរបស់គាត់នេះអត់បាត់ទេអាហ្នឹងគេធ្វើល្អអញ្ចឹងណាញោមលឺឯង អ្នកធ្វើល្អអញ្ចឹងហើយគេនៅតែស្ដាយអចាំមើលបន្តិចតិចអ្នកកចាងជាពិសេសតាតាហ្នឹងជុំគ្នាហូបកាហ្វេអញចំណោះទៅលោកតាកាលពីគាត់នៅរស់លោកតាសោកាលពីគាត់នៅរស់នេះអាផ្លូវពិបាកចេះចេះអត់មានទេធ្វើឲ្យអស់មានតែយោមានមេភូមិខ្លះល្អមេវេនខ្លះល្អប្រជាពលរដ្ឋក្នុងស្រុកក្នុងភូមិខ្លះល្អឲ្យតែលឺសូរតែធ្វើផ្លូវផ្លូវពិបាកនិយាយពីម្នាក់ម្នាក់លីចប់លីបគីទៅហ៎អត់បានលីចប់លីបគីជួយលុយចូលលុយ10000 20000 4 50000មានភេសជ្ជៈមានទឹកសុទ្ធយកទៅជួយហ៎អាហ្នឹងមនុស្សដល់ទៅពេលគេសាមគ្គីគ្នាអញ្ចឹងវាល្អទៀតយោមែនទេអញ្ចឹងខ្ញុំសោអត់បាត់ទេយោបាត់តែរូបរាងកាយទេតែគេឈ្មោះរបស់គាត់គឺអត់បាត់តណាទេហើយមនុស្សទាំងអស់ហ្នឹងមនុស្សដែលធ្វើអំពើរបៀបហ្នឹងដល់ទៅពេលស្លាប់ទៅញោមមិនបាច់ភ័យទេទៅវាគ្មាននរកណាគេឲ្យនៅទេឋាននរកនៅតែកន្លែងមនុស្សអាក្រក់ទេយោមចំណែកឋានសួគ៌នៅកន្លែងណាដែលមនុស្សល្អអាហ្នឹងនៅបានដែរអញ្ចឹងចម្រើនពរញាតិញោមទាន់មានឱកាសទាន់ពេលវេលាជីវិតនៅរស់ខំប្រឹងឲ្យធ្វើសេចក្តីល្អឲ្យខ្លួនឯងហើយអត់មានពីណាធ្វើឲ្យញោមបានក្រៅពីខ្លួនញោមទេលើទេញោមមានក៏នៅញោមក្រក៏នៅញោមចេះក៏នៅញោមល្ងងក៏នៅញោមដែរគេស្រឡាញ់ក៏នៅញោមគេស្អប់ក៏នៅញោមដែរអត់មានមកនៅលោកភ្នំសោទេអាហ្នឹងប្រាប់ញាតិញោមមកហើយចឹងហ្មងអឥឡូវសួរតែហេតុអីបានជាមានក៏នៅញោមបើញោមចង់មានខំប្រឹងប្រកបការងាររកស៊ីមានមុខរបរត្រឹមត្រូវទៅអាហ្នឹងអត់ក្រទេមានទេលើញោមហើយដល់ទៅពេលមានណាមនុស្សដែលមានហើយធ្វើស្អីក៏គិតចេញដែរមនុស្សដែលគិតអត់ចេញមកពីក្រឯតាគិតអត់ចេញបែងអត់ចេញចង់ទិញអានេះវាអត់មានលុយទិញអបើចង់យកលុយទៅខ្ចីគេគេអត់ឲ្យខ្ចីប្លង់ដីវាជាប់ធនាគារច្រើនពេកហើយឃើញបបាឃើញយ៉ាប់ទេចឹងបានញាតិញោមទៅធ្វើការងារអីក៏ដោយឲ្យទៅសុចរិតទៅញោមអ្នកតំបាញតំបាញទៅញោមអ្នករោងចក្ររោងចក្រទៅញោមអ្នកដាំដុះអីនៅស្រុកនៅភូមិដាំតសក់ដាំតសោយនេះដូចញោមដាំនោះអាត្មាឃើញដាំរាល់ឆ្នាំគាត់ដាំរបស់គាត់ទៅគេអត់មានពេលទំនេរអត់មានពេលវេលាណាអត់ប្រយោជន៍ទេចឹងជីវិតនេះវាខ្លីពេកបានត្រឹម70ឆ្នាំ80ឆ្នាំស្លាប់បាត់ហើយដល់ទៅពេលស្លាប់បាត់ជីវិតយើងអត់ប្រយោជន៍ស្លាប់បាត់ទៅវាវេទនាណាវេទនាតតគ្នានេះឬនេះញោមកចាងហ្នឹងហើយធ្វើចឹងអត់ខុសទេអាហ្នឹងបើចង់មានខំប្រឹងណាញោមខំប្រឹងរកស៊ីប្រកបការងារទាន់មានកម្លាំងទាន់អាចធ្វើទៅកើតការពារដល់ឲ្យញោមចាស់ទៅមានលុយកាក់សម្រាប់មើលខ្លួនដែរកុំឲ្យដល់ទៅពេលចាស់ទៅដេកស្ដោកគ្មានលុយកាក់ចង់ទៅពេទ្យអត់មានលុយអត់មានលុយទៅពេទ្យរកតែ40000 50000ទៅមណ្ឌលសុខភាពទៅពេទ្យឯកជនតូចតាចតិចតួចអត់មានលុយទៅអាហ្នឹងយើងធ្វើបាបជីវិតខ្លួនឯងហើយលើញោមធ្វើបាបជីវិតខ្លួនឯងមកពីមនុស្សហ្នឹងវង្វេងច្រើនពេកសបាយហួសម៉ោងសបាយហួសកាលសបាយតាំងពីក្មេងទៅរហូតដល់អាយុ40 50បានដឹងខ្លួនមានន័យអីអត់ប្រយោជន៍ញោមអដូចចាស់ចាស់ដូចញោមមកទោះញោមទៅធ្វើអីកើតទៀតមកនេះហើយនេះដល់ម៉ោងម៉ោងនេះម៉ោងញោមអង្គុយអត់ធ្វើអីទេណាម៉ោងហ្នឹងណាម៉ោងធរម៉ោងអាហ្នឹងណាញោមអង្គុយគិតទៅមុខក៏មិនរួចទៅក្រោយក៏មិនរួចនៅករែលក៏នៅមិនដឹងដែរនៅអត់ដឹងញោមអញ្ចឹងពិចារណាគិតទាំងអស់គ្នាកាយរបស់យើងនេះជីវិតរបស់យើងនេះយើងត្រូវចេះធ្វើឲ្យមានតម្លៃឲ្យមានប្រយោជន៍កុំឲ្យពេលវេលាកន្លងទៅអត់ប្រយោជន៍មួយថ្ងៃកន្លងទៅមួយថ្ងៃកន្លងទៅ24ម៉ោង24ម៉ោងយូរយូរទៅយូរយូរទៅចាស់ទៅចាស់ទៅរូបរាងកាយរបស់ញាតិញោមនេះទីបំផុតទៅគេដាក់ចោលញោមដាក់ចោលនៅលើប្រតិពី3ដូចជាអង្កត់អស់គ្មានប្រយោជន៍អីទាំងអស់មនុស្សដល់ពេលស្លាប់ទៅអត់មានពីណាហ៊ានទៅចិត្តទេញោមនៅគេឲ្យទៅចិត្តដល់យប់បន្តិចដល់ម៉ោងបូជាលោកម្ចាស់ប្រកាសមីក្រូអ្នកណាចង់មើលមុខឪខ្លះចុងក្រោយអ្នកណាខ្លះចង់ទៅមើលមុខគាត់អកូនចៅខ្លះទៅគាត់នៅសំណោះសំណោកគេទៅទៅកូនចៅខ្លះទៅគេមិនហ៊ានទៅទេពួកគេឈឺជើងខ្លាចខ្មោចចូលអើញោមមិនហ៊ានទៅទេឈឺក្លៀកហើមកលៀនខ្លាចខ្មោចចូលអញ្ចឹងអត់ហ៊ានទៅទេនរណាហ៊ានទៅក៏ទៅទៅអអ្នកទៅក៏យំអ្នកមិនទៅក៏យំទៅហើយតែប៉ុណ្ណឹងទេកំសត់តែប៉ុណ្ណឹងទេផុតពីហ្នឹងទៅលែងសូវកំសត់ដែរញោមផុតពីហ្នឹងទៅលែងសូវកំសត់កំសត់តែរយៈពេលប្រហែលថ្ងៃហ្នឹងទេ បើតាមពិតជីវិតរបស់យើងគ្រប់គ្នាដែលមានមកនេះហ่ะគួរតែយកទៅប្រើឲ្យអស់ហើយគួរតែស្ដាយសាច់ឈាមដែលម៉ែឪបង្កើតឲ្យស្ដាយញាតិញោមសាច់ឈាមបង្កើតឲ្យចេញពីទឹកដោះរបស់គាត់ចេញពីការខិតខំប្រឹងប្រែងរបស់គាត់គឺច្រើនណាស់ចំណាយគ្រប់សពបែបយ៉ាងទាំងអស់កុំឲ្យដល់ទៅពេលយើងកើតមកហើយមានរូបរាងកាយមានដៃមានជើងហើយទៅជាមនុស្សចោលមិនសៀតអាណាអាត្មាមិនចូលរួមមួយទេលឺឲ្យញោមកចាងអើយញោមអត់មានទៅចូលរួមមួយអាត្មាចូលរួមជាមួយមនុស្សណាដែលមនុស្សល្អមនុស្សណាមនុស្សដឹងគុណមនុស្សណាមនុស្សស្គាល់ទុះស្គាល់បាបស្គាល់បុណ្យអាហ្នឹងចូលចិត្តបើមនុស្សដែលអាស្មិមានះមនុស្សដែលមិនចេះស្ដាប់គេស្ដាប់ឯងមនុស្សរស់នៅតែឯងតែឯងអាហ្នឹងអត់កើតទេអត់កើតនឹងចម្រើនពរដូចញាតិញោមថ្ងៃនេះមកចូលរួមជាមួយញោមសោយើងអាណិតគាត់គាត់ស្លាប់ទៅអាយុប្រហែលដូចជា74ប៉ុន្តែ74ច្រើនហើយលោកភ្នំសូឲ្យបានប៉ុណ្ណឹងយកទៅមុខលោកនេះនោះមែនទេញោមឥឡូវទឹម42 42មិនទាន់ដឹងឯណាដូចចង់ងាប់ទៅវិញហើយវាឈឺច្រើននោះនេះញោមតាតានៅបានប៉ុណ្ណឹងសបុនរបស់គាត់ទេញោមពាក់វ៉ែនតានោះមកអង្គុយធ្វើមិនដឹងហ្នឹងបុណ្យរបស់គាត់ហើយគាត់ធ្វើមកបានច្រើនវាអាយុវែងអញ្ចឹងចំណែកញាតិញោមខ្លះអត់ធ្វើបុណ្យបានតិចវាត្រូវស្លាប់ ហើយសេចក្តីស្លាប់នេះតែដល់ម៉ោងទៅគឺទៅហើយអត់មានទៅសុំវកអីទៅបកាបជាប្រកបអីទៅអីកុំស្លាប់អីចាំម៉ោងប៉ុណ្ណេះចាំអាយុប៉ុណ្ណេះអីចាំស្លាប់អត់ទេអត់មានទេញាតិញោមមែនទេអត់មានអញ្ចឹងចម្រើនពរញាតិញោមយើងពិចារណាគិតទាំងអស់គ្នាកន្លែងហ្នឹងនឹងកុំឲ្យតែជីវិតរស់នៅមួយជាតិមួយជាតិគេដែរប៉ុន្តែអត់មានតម្លៃអត់មានប្រយោជន៍ព្រះដ៏មានពភាព្រះអង្គជាម្ចាស់លោកសម្ដែងទៅឲ្យយើងតម្កល់ជីវិតយើងក្នុងធម៌ដ៏ប្រសើរឲ្យតម្កល់ក្នុងធម៌ហ្នឹងទើបជីវិតយើងមានសិរីសួស្តីទើបជីវិតរបស់យើងហ្នឹងមានមង្គលអញ្ចឹងយកធម៌យកមកដាក់ក្នុងខ្លួនឬអត់ញោមហើយយកធម៌យកមកដាក់ក្នុងខ្លួននេះព្រះលោកសម្ដែងរបៀបម៉េចតាបើអ្នកណាមានធម៌នៅក្នុងខ្លួនអ្នកហ្នឹងអាចកើតនៅក្នុងឋាន16ជាន់បានមែនទេលោកអាចារ្យចាទៅមហារាជការក៏កើតទៅបាននឹមមានរតីក៏កើតទៅបាននិយាយចំឋានសួគ៌កន្លែងណាដែលសុខអ្នកដែលមានធម៌កើតទៅបានទាំងអស់តែបើអ្នកអត់ធម៌ទេញោមមិនបាច់ប្រាថ្នាទេលើទេញាតិញោមមិនបាច់ប្រាថ្នាទេហើយត្រូវយកធម៌មកដាក់ក្នុងខ្លួនហើយកុំតំអក់ទុកចោលយូរពេកបើញោមពេញចិត្តในរសាសិលខំប្រឹងរសាសិលកុំបែកឆ្វេងកុំលឺសូគេថាអ្នកនេះសុំសិលយូរយូរទៅដូចកាចទៅកាចទៅចង់ឈួតមិនកុំទៅជឿយើងធ្វើខ្លួនយើងឲ្យស្អាតទៅអ្នកណានិយាយជារឿងរបស់អ្នកហ្នឹងដំណើររបស់យើងនឹងល្អហើយតែជាពេលខ្លះរឿងអត់ប្រយោជន៍កុំស្ដាប់ណាញោមញោមអាអត់ប្រយោជន៍មិនបាច់ស្ដាប់ទេដើរចេញទៅជឿអាត្មាមិនបាច់តែខ្វល់អារឿងណាដែលមានប្រយោជន៍អារឿងណាដែលបានសុខបានចម្រើនដល់យើងអាហ្នឹងយើងធ្វើទៅយើងស្ដាប់ទៅចឹងដល់ឲ្យយើងទាំងអស់គ្នានឹងមានធម៌ទុកនៅក្នុងខ្លួនព្រះដ៏មានពភាព្រះអង្គលោកសម្ដែងថាជាមង្គលដ៏ឧត្តមដែលលោកសម្ដែងអំពីធម្មចរិយាការប្រព្រឹត្តធម៌ណាញាតិញោមឥឡូវយើងកំពុងប្រព្រឹត្តធម៌នេះជាពិសេសបុណ្យសពឯងអត់មានអីក្រៅពីធម៌ទេណាញោមមិនអាចជួយខ្លួនឯងមិនអាចជួយដល់អ្នកស្លាប់បានណាអត់មានរឿងលេងសើចទេអារឿងបុណ្យសពហ្នឹងដល់តែមានធម៌អញ្ចឹងអាហ្នឹងមិនបានឥឡូវធម៌ដែលគួរប្រព្រឹត្តទៅមានស្អីខ្លះធម៌ដែលគួរប្រព្រឹត្តទៅមាន10ចំណុច10ចំណុចញាតិញោមបានមួយណាក៏បានកុំឲ្យ10ចំណុចអត់បានមួយអាហ្នឹងខ្មាស់គេទេញោមមែនទេអា10ចំណុចរកតែមួយគ្មានដល់អង្គុយគិតខ្លួនឯងអញដូចអត់កើតទេបីទៅមិនរួចតែមួយអត់បានអើអាហ្នឹងទៅហើយអាហ្នឹងដល់ទៅពេលស្លាប់ទៅមិនបាច់មកបន់មិនបាច់មកបួងសួងមិនបាច់យកគ្រូឯណាមកយោងព្រលឹងចង់ដឹងវិញ្ញាណខណ្ឌចង់ដឹងព្រលឹងដល់ហ្នឹងទៅកើតណាទេអាយោងព្រលឹងអាត្មាមិនទៅជឿខ្មោចយកទេបើញោមណាជឿជឿចំណាធ្វើធ្វើអាហ្នឹងរឿងរបស់ញោមទេលឺហ៎បើអាត្មាជឿតាមតែព្រះទេលោកសំដែងទៅក្នុងអភិធម្មដូចចង្កូវបាក់ខ្នងនោះតែដាច់ខ្យល់ប៉ាត់ទៅត្រូវទៅកំណើតថ្មីហ៎ហូបថ្មីហ៎វាមិនដែលអាណាយកខ្លាំងមែនដល់ថ្នាក់ទាញវិញ្ញាណមកកើតទេប៉ុន្តែអាអ្នកទាញវិញ្ញាណហ្នឹងអាយុខ្លីជាងអ្នកអត់ទាញហ្នឹងខ្លាំងឬសោះឈឺឬសោះឈឺបាទនេះរឿងរបស់ញោមទេលឺហ៎ញោមអបិយជំនឿការជឿអីរឿងរបស់ញោមទេអាហ្នឹងអាត្មា មិនទៅមិនទៅថាអីទេតែគ្រាន់បើរឿងថាបើអមនុស្សវាមានមែនអមនុស្សអមនុស្សវាមានមែនតែអមនុស្សវាមានអមនុស្សល្អអមនុស្សអាក្រក់សួរតើហេតុអីអមនុស្សមានល្អមានអាក្រក់វាមានចឹងដែរញោមហ្នឹងហើយអាហ្នឹងចម្រើនពរញាតិញោមមាន10ចំណុចដែលលោកបែងចែកទៅជាទៅជាការគោរពប្រតិបត្តិឲ្យបរិស័ទហ្នឹងកាន់យកទុកក្នុងចិត្តចំណុចទី1យើងថ្លឹងថ្លែងមើលវ័យរបស់យើងអាយុកាលរបស់យើងយើងវ័យប៉ុណ្ណេះត្រូវឈប់ធ្វើអីវ័យញោមចាស់ចាស់ដូចញោមតាតាឲ្យឈប់សម្លាប់សត្វលឺញោមមិនបាច់តែចង់ឆ្ងាញ់អីពេកទេញោមចាស់ចាស់ឲ្យកុំទៅសម្លាប់សត្វកុំទៅធ្វើជីវិតរបស់គេឲ្យធ្លាក់ចុះបើកើណាសម្លាប់សត្វអាយុរបស់យើងវាខ្លីតាមហ្នឹងលឺញោមតែតែញោមតាតាអាយុសាច់ចិត្តជាងញោមខ្លះ8ជាងថ្ងៃមុនញោមនោះឡើងលើភ្នំ95ដើរទៅមិនដឹងអត់ញោមមកពីកម្ពុជាក្រោមគាត់ខាងបុរាណយាយយាយស្រុកនោះគេចងក្បិនញោមយាយយាយស្រុកនោះចងក្បិនស្អាតស្អាតរបស់គាត់និយាយពីសួរអាយុទៅសាច់ចិត្តជាង8ជាងឲ្យដើរធ្វើមិនដឹងមែនតើញោមអត់កោះឯងថ្ងៃមុននេះគាត់ទៅលើភ្នំឯងញោមជួយ search Facebook របស់អាត្មាអាត្មាប្រហោះថ្ងៃមុនទៅញាតិញោមគាត់យកគាត់មកពីភ្នំដិនមិនមែនកម្ពុជាក្រោមទេគាត់មកពីភ្នំដិននឹងគាត់យកឲ្យវាយវ៉ាន់ទៅប្រគិនលោកភ្នំសូហើយដល់ទៅពេលប្រគិនលោកហើយអញ្ចឹងទៅងើបក្រេះយួរចានស្រាក់ដើរត្រុយហើយដល់ពេលស្ទួលអាយុចិត្តជាងមិនគិតមើលអាយុចិត្តជាង8ជាងហើយកៅជាងប៉ុណ្ណោះខ្ញុំគិតមើលនេះល្អអាយុវែងហើយញោមគ្រប់គ្នាហ្នឹងមិនបានប៉ុន្មានទេមុខនេះបើបន់ដល់អាយុវែងនៅកចាងកំអាលទៅណាលឺហ៎ហើយដល់ញោមតាឪពុករបស់លោកចានេះនៅឪពុកបកើតញោមណានឹងឪពុកបកើតចេះបានកូនមកសំលេងព្រោះអាត្មាមិនបញ្ជោញោមតែកម្រមានមែនទេញោមអាត្មាចង់ព្រោះដូចតែគាត់ដែរតែវាយើងវាអត់ប៉ុនសំលេងយើងនិយាយដូចបោកចានហ្នឹងគាត់តែលឺមកគេរត់បែកភូមិតែចំណែកល្អម្ចាស់នេះគាត់សំលេងគាត់អាត្មាស្គាល់គាត់យូរហើយតែជាពិសេសនៅកាលប៉ុនខ្មោចលោកតាត្រីបើនៅចាំទេនឹងកាលប៉ុនខ្មោចតាត្រីមកទៅដល់ទៅពេលគាត់អានគាត់បរិយាយគាត់និយាយចឹងទៅទាំងយើងទាំងគេវាទប់មិនបានអាទឹកភ្នែកញោមហើយណាមួយស្ដាប់ទៅវាចូលអាសាច់រឿងនឹងផងដឹងរឿងនឹងផងនោះញោមហើយដូចបាញ់មិញចឹងញោមឥឡូវញោមដើររត់5 10ភូមិឲ្យបានតែគាត់មួយមានទេអត់មានទេណាអត់មានទេញោមមានដែរតែគាត់តែមិនព្រោះមានដែរគាត់តែស្ដាប់ទៅវាដូចអត់មានជាតិនេះស្ដាប់ទៅដូចសតុននេះដូចដូចផ្អែមផ្អែមមិនមែនផ្អែមស្ករលាយស្អីណាផ្អែមផ្អែមទឹកខ្មុំអាតំណក់មកមកតំណក់មកតំណក់ហ្នឹងហើយល្អជាងអាហ្នឹងសបុនរបស់គាត់ហើយគាត់ធ្វើការដូចជាគាត់នៅខាងប៉ុស្តិ៍វិទ្យុនីក្រូតវ័នគុលតតឹងនឹងនៅខាងគុលតតឹងនៅវត្តព្រះអង្គគូសុភាពព្រះអង្គភួងសវណ្ណចឹងហ្នឹងហើយនៅហ្នឹងហើយនៅកន្លែងហ្នឹងសិតតែកន្លែងគេអ្នកចេះដឹងច្រើនញោមអ្នកចេះដឹងច្រើនហើយវត្តហ្នឹងក៏វត្តលំដាប់របស់គេដែរមកទោះសំបីតែថ្ងៃសិលរកកន្លែងដើមរួចផងវត្តគុលតតឹងហ្នឹងញោមមិនបានមនុស្សគេចូលចិត្តទៅហ្នឹងមកពីកន្លែងហ្នឹងវាស្អាតវាស្អាតរបៀបម៉េចស្អាតតាំងពីការរស់នៅស្អាតតាំងពីការរៀបចំគេមានរបៀបមានរបបរបស់គេត្រឹមត្រូវអមានព្រះប្របណ្ណាណីថ្ងៃសិលអាត្មាឃើញតែញោមញោមនៅកំពង់សោមខាងអើយ O1 O2 O3 ទៅនឹងទាំងអស់ហ្នឹងហើយហេតុអីបានជាលោកដឹងឯអ្នកដឹងនៅកំពង់សោមមកពីញាតញោមអាត្មារាប់ឆ្នាំហ្នឹងណាគាត់ទៅធ្វើធ្វើបុណ្យនៅហ្នឹងហើយថ្ងៃមុនដូចជាឃើញខាងញោមពេជ្រសរ៉ាន់អីខាងក្រុមឪពុកក្មេករបស់អង្គញាទាវិចិត្រទៅធ្វើបុណ្យនៅហ្នឹងទៅធ្វើបុណ្យនៅហ្នឹងដែរហើយមួយថ្ងៃនេះឃើញគេប្រហោះជាប់ពាក្យកូនអង្គញាអើយនេះទាវិចិត្រដល់ឃើញគេប្រហោះលោកតាមដានដែរប៉ុន្តែណែអាឡៃណាប្រយោជន៍មើលដែរអាឡៃណាអត់ប្រយោជន៍អត់មើលអាត្មាអូស Facebook ទៅបើឃើញវត្តអារាមគេធ្វើបុណ្យគេធ្វើស្អីស្អីអាត្មាមើលហើយមកមិនចោលទេតែបើអូសទៅឃើញគេថតវីដេអូសិចស៊ីលយឆាអាត្មាមិនទៅមើលអាត្មាប្លុកចោលអស់កុំឲ្យឃើញថ្ងៃមុខថ្ងៃក្រោយវាចង្រៃទូរស័ព្ទមែនទេញោមហើយចាំសឹកទៅវិញចាំលួចមើលដល់នៅបួសហ្នឹងកុំមើលហើយតែយើងមើលទៅយើងមិនដឹងបាបខ្លួនយើងលោកចាមែនទេនឹងបាបខ្លួនយើងចំណុចទី1ញោមកុំសម្លាប់សត្វញោមអត់សម្លាប់សត្វអាយុវែង តែបើញោមណាធ្វើបានក៏បានតែបើញោមណាធ្វើអត់បានអាហ្នឹងរឿងរបស់ញោមឯងណាញោមអាហ្នឹងរឿងរបស់ញោមឯងតែអាត្មាគ្រាន់តែប្រាប់ទេគ្រាន់តែប្រាប់ផ្លូវហ្នឹងថាបើយើងអត់ធ្វើអញ្ចឹងទៅអាយុរបស់យើងវាវែងហើយយើងវាសុខយើងវាចម្រើនចំណុចទី2មិនលួចទ្រព្យសម្បត្តិគេនេះមិនរបស់យើងកុំបាច់ទៅចង់បានមែនទេញាតិញោមរាល់ថ្ងៃដោយសារអាលោភហ្នឹងហើយបានជាបរោសុខមិនឃើញវាអត់មានសន្តិភាពទេដោយសារអាលោភហ្នឹងតាអត់ដូចខ្មែរថៃថៃវាចង់បានទឹកដីខ្មែរវានៅឈ្ងៀមប៉ុន្តែខ្មែរយើងខន្តីទ្រាំធ្វើម៉េចមិនចង់ឲ្យវាមានបញ្ហាប៉ះពាល់ហើយដូចញាតិញោមទាំងអស់គ្នារស់នៅក្នុងស្រុកក្នុងភូមិអីមានប្រមាណយកប៉ុណ្ណឹងទៅញោមមែនទេញោមវាអត់ពិបាកចិត្តផងញោមជឿឯងអត់បាក់ចិត្តផងរកបានប្រមាណយកប៉ុណ្ណឹងកុំទៅលួចបោះគេបោះគេគេខំប្រឹងរកគេខំប្រឹងថែរក្សាណាកុំឯងចាំយកតែស្រួលស្រួលនោះហើយដល់ទៅពេលយកអាស្រួលស្រួលទៅយកបោះគេយកគេចាប់ជាប់ហ្នឹងជាប់គុកជាប់វ៉ាអាហ្នឹងបាបរបស់យើងអាហ្នឹងរឿងទោសរបស់យើងឯងនៅចំណុចទី3មិនប្រព្រឹត្តខុសក្នុងកាមកាមនោះបើនិយាយកាមវាមានច្រើនបលោចាលោកដឹងនេះសំបីអាចង់បានហ្នឹងក៏កាមដែរណាញោមមែនទេអាលោភៈហ្នឹងក៏កាមដែរនឹងកាមគុណទាំង5សត្វតកាមទាំងអស់តែរាល់ថ្ងៃញាតិញោមបើយើងនិយាយទៅបើខ្មែរយើងបរិស័ទយើងថាឲ្យតែខុសជាមួយកូនប្រពន្ធអ្នកដទៃយើងថាហ្នឹងជាកាមតែមិនមែនមានតែប៉ុណ្្នឹងទេវាមានច្រើនជាងហ្នឹងទៅទៀតកាមចំណងសេចក្តីត្រូវការមនុស្សវាអត់មានដែនកំណត់ទេនិយាយចំឲ្យចង់បានឲ្យដល់ងាប់ទៀតនៅចង់បានទេញោមចង់បានអាត្មានិយាយរឿងមួយប៉ុន្តែក៏មិនប៉ះពាល់ញាតិញោមតែគាត់អានេះជារឿងពិតគាត់ចិត្តស្លាប់ដល់ទៅពេលគាត់ចិត្តស្លាប់ទៅធម្មតាតែចិត្តស្លាប់គេមានមិនយើងមិនមានលោកមានអីសូត្រធម៌មែនបងតែនេះមានអាចារ្យសូត្រធម៌ដល់ពេលសូត្រធម៌ទៅគាត់មកវិញមួយផ្លែតដល់មកវិញមួយផ្លែតញោមដឹងគាត់សួររកអីហ៎គាត់សួររកអាណាមាសអញ3តម្លឹងសួរមែនណាអត់កុហកទេអាណាម៉ូតូអញហើយដីអញនេះហើយដល់ទៅពេលអារម្មណ៍ជាប់ចម្ពាក់អញ្ចឹងព្រះលោកប្រាប់ឯតាបើជាប់ចម្ពាក់អញ្ចឹងអារម្មណ៍វិលវល់រកភពអត់ឃើញទេរកកន្លែងសុខអត់ឃើញចឹងញាតិញោមទាំងអស់គ្នាអារឿងកាមកាត់ចោលបានខ្លះក៏កាត់ទៅញោមមែនទេតាអាត្មានោះក៏មានដែរអាហ្នឹងហ៎មានដល់គ្នាទៅបើសពថុជននេះតាមិនព្រះអរិយៈណាសពថុជនទេគាត់ថាយើងប្រាថ្នាយើងចង់បានហ្នឹងវាចង់បានវាមានកំណត់មិនមែនចេះតែចង់បានទេដាស់ទេដល់អាត្មាហ្នឹងសុំសុចង់បានជាងញោមផងព្រោះវាតម្រូវការច្រើនមែនទេបងតម្រូវការច្រើនអវត្តអារាមតម្រូវការច្រើនរបៀបម៉េចទី1យើងទួនាទីចោរិកាម៉ែឪគេត្រូវតែចិញ្ចឹមកូនបើអត់ចិញ្ចឹមកូនកុំធ្វើម៉ែឪគេលឿញោមចាងបើធ្វើចៅអធិការវត្តអត់ចិញ្ចឹមលោកក្នុងវត្តកុំធ្វើចៅអធិការវត្តនាំខ្មាស់គេអត់ទំនុកនៃការទទួលខុសត្រូវកុំធ្វើទាំងអស់គ្រប់សពបែបយ៉ាងអត់ត្រៃថ្លៃហូបចុកផងថ្លៃភ្លើងថ្លៃទឹកផងការកសាងវត្តអារាមផងហើយធ្វើចៅអធិការវត្តបើអត់កសាងគេនិយាយដើមគេនិយាយទាំងលោកដឹងយកលុយទៅណាអាហ្នឹងចំណុចបើញាតិញោមវាមានច្រើនយ៉ាងច្រើនចំណុចអាហ្នឹងចំណុចទី3ចំណុចទី4មិននិយាយពាក្យកុហកណាញោមចង់មាត់ក៏អូបចង់ពាក្យសម្ដីព្រោះដោយល្អមេចានេះបែបមិនដែលកុហកទេញោមហើយមិនដែលឃើញប្រពន្ធគាត់ដឹងមុខមិនញោមប្រពន្ធលោកចាដឹងមានកូនចៅប្រហែលអ្នកប្រហែលអ្នកអីកូនចៅ3នាក់ដឹងហើយប្រពន្ធបែបមិនណយដែរបែបស្អាតទេញោមហ៎មែនទេលោកចាបើអ្នកនៅស្រុកភូមិយើងនេះទេអូអ្នកតលេអូអ្នកតលេហ្នឹងហើយអ្នកតលេសសហើយអ្នកតលេប៉ះចំអ្នកតលេនៅស្អីនៅមឿងកិចិននៅកោះកបីសញ្ញការមានហើយណាសមានទេញោមអូគាត់អ្នកកោះធំហ្នឹងហើយពាក្យសម្ដីព្រោះមកវាអត់ដែរកុហកគេតែញាតិញោមកុំកុហកគេវាអត់ប្រយោជន៍ទេណាញាតិញោមលឺហ៎កុំកុហកគេកុំបោកប្រាស់គេអាហ្នឹងចំណុចទី4ចំណុចទី5មិននិយាយចាក់ដោតនិយាយចាក់ដោតបានន័យថាពាក្យសម្ដីយើងនិយាយឲ្យគេឈឺចាប់ឲ្យគេពិបាកចិត្តណាញោមញោមដែរនិយាយទេនឹងដែរនិយាយឲ្យគេឈឺចាប់ដែលឲ្យធ្វើឲ្យគេពិបាកចិត្តឲ្យគេគិតច្រើនអាហ្នឹងកុំនិយាយអីនិយាយរឿងណាដែលធូរធូររឿងណាដែលស្រាលស្រាល និយាយទៅរឿងណាដែលមានប្រយោជន៍រឿងណាដែលអត់ប្រយោជន៍យើងមិនបាច់និយាយទេអាហ្នឹងចំណុចទីទីប្រហែលទី5ទី6មិនមិនពោលពាក្យអាក្រក់អាក្រក់បាននេះអាភាបើយើងនិយាយថាពាក្យវាអាអាភាវាវាជ្រុលពេកពាក្យសម្ដីខ្លះវាអាក្រក់ដែរតែស្ដាប់ទៅស្រួលស្ដាប់ឥឡូវឧទាហរណ៍និយាយពាក្យសម្ដីថាអានេះឧទាហរណ៍ទេណាមីនេះអាហ្នឹងរៀងស្រួលស្ដាប់បន្តិចស្ដាប់ស្ដាប់មិនសូវមិនសូវខ្លាំងហ្មងទេញោមតែបើបើថែមអាលើហ្នឹងទៀតអាហ្នឹងវាវាដូចជាអាអាភាសវាអាក្រក់ជូរជាតិពីអាហ្នឹងយើងយើងកុំនិយាយណាញាតិញោមចឹងបាទអាត្មាចេះស្ដាយដែរញាតិញោមខ្លះគាត់អាងបកាយជេរអាងបច្ចៈបកាយបចោគាត់ចេះបចោទៅតែដល់ទៅពេលស្ដាប់យូរដល់គិតយូរយូរទៅយើងកុំឲ្យមានអីញោមវាល្អជាងអាពាក្យអស់ហ្នឹងវាមិនល្អមិនព្រោះទេញោមអ្នកណាក៏គេមិនចង់ស្ដាប់ទេញោមមែនទេសំបីតែបងប្អូនក្នុងស្រុកក្នុងភូមិហៅបងហៅប្អូនហៅមីងហៅតាហៅពូហៅមីអីក៏ចង់ស្ដាប់ពាក្យហ្នឹងដែរនឹងចម្រើនពរញាតិញោមចំណុចមួយទៀតចំណុចទី8ទីមិនទី8មិនល្មោភរបស់អ្នកដតីញាតិញោមមិនល្មោភរបស់អ្នកដតីមែនទេលោកចាដែលល្មោភអីទេលោកចាហើយលោកចាសត្វតែអ្នកចេះធរចេះអាច្រើនណាស់ទ្រព្យសម្បត្តិរបស់អ្នកដតីយើងកុំទៅល្មោភកុំទៅចង់បានហើយរបស់មានកម្មវិធីអីក្នុងហ្នឹងដែរកម្មវិធីនៃប៉ុស្តិ៍ជុគុលតឹងហ្នឹងមានដែរហោអាអីដែលមានដែរណាធម្មបរិយាយជាមួយអីស្អីគេច្រើនអង្គឃើញច្រើនអង្គឃើញរស់សច័ន្ទឃើញស្អីប្រហែលអង្គទៀតណាហ្នឹងហើយច្រើនអង្គមានកម្មវិធីយ៉ាងល្អដែរហើយធម្មតាតែសំលេងព្រោះគេទាញយកដាក់បើកំណត់មកចង់យកដាក់ប៉ុស្តិ៍វត្តប្រាសាទទៅបើគេលូលបងទៅព្រោះមាននៅនោះញោមមែនបែបមិនទៅទេហ្នឹងហើយបើមានឱកាសទៅដាក់នៅប្រាសាទនាងខ្មៅ1ម៉ោង1ម៉ោងឬក៏30នាទីលុយហ្មងអីបងអីបន្តិចកក្កដាដឹងដើរឲ្យញឹមខ្ជិបហ្មងព្រោះចង់បានណាមនុស្សតែចឹងចឹងណាដឹងចរិតគាត់ដែរបើមិនមិនដឹងទេហ្នឹងតែអាត្មាគ្នាអាត្មាប្រហែលអង្គនេះគេចង់បានទេគាត់ណាអើធ្វើមិនវាជាប់នៅនោះហើយមកមិនកើតទៅនោះបាត់ហើយអហ្នឹងហើយឃើញដូចអាត្មាគិតខុសមែនវាកាលពីមុនវាដំណើរដូចថាវាអត់អត់នេះអត់ហ៊ានណាហ្នឹងហើយគិតតែទៅនោះដូចដូចញោមកំពុងស្ពឺនិយាយត្រូវហើយมันគួរណាឲ្យរំលងទៅដល់ភ្នំពេញទេនៅចិត្តនេះញោមជិះម៉ូតូមកប្រូចដល់ប្រាសាទនាងខ្មៅចង់បាយព្រឹកនេះហើយខ្ញុំទៅហើយទៅបាយថ្ងៃត្រង់វិញចង់យប់រៀង8 9យប់ក៏អត់អីដែរស្រួលបាត់តែប៉ាធ្វើមិនវាចាប់ស្នោតខុសហើយវាចាប់អត់តាន់គេគេចាប់មុនបាត់ឯងញោមហ្នឹងហើយរបស់ល្អมันគួរណាឲ្យបាត់បងឯងញោមហ្នឹងហើយស្ដាយទាំងអស់គ្នាហ្នឹងហ្នឹងហើយហើយចំណុចមួយទៀតมันជាបាតគេហើយចំណុចទី10ហ្នឹងមានសមាទិដ្ឋិគិតរឿងណាដែលត្រូវត្រូវដូចញាតិញោមធ្វើបុណ្យធ្វើកុសលនេះធ្វើរឿងណាដែលត្រូវណាញាតិញោមលឺហ៎ហ្នឹងហើយរឿងណាដែលត្រូវដើម្បីប្រយោជន៍ដល់លោកតាសោហើយដើម្បីបានបុណ្យដល់ញោមទាំងអស់គ្នានឹងផងដែរអនុមោទនីនៅសង្ខេបខ្លីប៉ុណ្ណឹងទេហើយជាស្រ័យបច្ច័យបូជាធម៌ទេសនាបានប្រមាណក៏ប៉ុណ្ណឹងទៅបណ្ដក 60000 ជូនទៅកងឡានទៅសល់ប្រមាណចូលបុណ្យជាមួយកូនចៅខ្ញុំសោវិញណាហ្នឹងហើយដក 60000 ជូនទៅកងឡានឲ្យគាត់ចាក់សាំងម៉ូតូហ្នឹងហើយហើយសល់ប្រមាណចូលបុណ្យជាមួយកូនចៅម្ចាស់ដើមបុណ្យវិញហើយសូមជូនពរជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាបានបុណ្យឲ្យស្មើស្មើគ្នាអនុមោទនី